ចៅយកកងទី1យាយយកទៅចៅយកកងទី1ទី2ជាងកង2ហ្នឹងយាយយកមួយដែរព្រោះយាយចង់មើលនេះស្លឹកបង្ហាញផ្លូវវិទេវតាការបួងសួងហើយនេះពីអនាគតយាយធ្លាប់មើលខ្លួនឯងហើយការមើលនោះយើងមើលហើយយើងមានកម្លាំងចិត្តធម្មតាវិជ្ជមាននិងអវិជ្ជមានគេបង្ហាញផ្លូវហើយអវិជ្ជមានយាយនឹងកែប្រែចៅបើចៅឯងមានធម៌ពលចិត្តអវិជ្ជមានគេបង្ហាញផ្លូវដល់អវិជ្ជមានទិសដៅដល់អវិជ្ជមានយាយអ្នកបង្ហាញផ្លូវយាយអ្នកតម្រង់ផ្លូវតែបើគេបង្ហាញផ្លូវទិសដៅវិជ្ជមានយើងខំប្រឹងឲ្យដល់គោលដៅ សុំបីតែយាយពីពីពេលវេលា20ឆ្នាំមុនក៏មានផ្លូវវិជ្ជមានអវិជ្ជមានដែរចាផ្លូវវិជ្ជមានអវិជ្ជមានអឺអនាគតទៅមុខ15ឆ្នាំខាងមុខយាយនឹងមានគ្រប់យ៉ាងយាយមានផ្ទះពី3យាយមានគ្រប់យ៉ាងមានគេឈ្មោះមានកិត្តិយសល្បីពេញពិភពលោកហើយកាលហ្នឹងយាយនៅកណ្ដាលផ្សារអញមើលបៀអញឈ្មោះអញបិលពេញពិភពលោក3ដល់របៀបណាវិញអស់ធូបហើយយាយអង្គុយនិយាយមិនសាធូបវានៅហុយយើងនិយាយប្រឹងមើលទៅវាឈឺភ្នែកធូបយាយមួយថ្ងៃធូបចូលភ្នែកយាយរហូតតោះចូលមកចាយាយអើយស្រឡាញ់យាយអត់ខមមិនមួយស្រឡាញ់យាយឲ្យកម្លាំងចិត្តយាយមួយមកអញទៅបានមើលហឹងកាជាបាត់ហត់វិញខ្យល់នេះពេលខ្យល់នេះក្លិនក្អូបចារបស់ចិនណាក្លិនក្អូបមែនតើហឹមឈ្ងុយចាអ្នកលក់ដូរលក់ដូរអត់ដាច់យកធូបយាយទៅដុតចាដុត5សរសៃក្នុងតូបហើយនៅផ្ទះក៏ដុតបានដែរ5សរសៃជានាងផ្ទះទេវតាទ្របយើងដាស់ថាមើលយាយក៏អូបហើយយាយដាស់ប្រសិទ្ធិឲ្យណាធូបដាស់ដួងព្រលឹងធម្មពលទេវតាទ្របជានាងផ្ទះទេវតាទ្របជានាងតូបហើយក្នុងឈុតនេះ10ដុល្លារប៉ុន្តែចៅជើងអាហ្នឹងយាយថែមក្រែមឲ្យម្ដងក្រែមយាយលាបនេះណាចាអញ្ចឹង10ដុល្លារបាន3មុខនេះណាចៅចង់បានឆាត់យកអ្នកដែលចង់បានធូបយកទៅដុតធូបយាយដុតបានជាទីផ្ទះគ្រូបាត់ជេកងម៉ាណាម្ចាស់ទឹកម្ចាស់ដីប្រភូមិឬក៏ចង់យកទៅទុកដុតសម្រាប់ថ្ងៃថ្ងៃសិលចាកន្លែងព្រះអង្គកន្លែងដុតបានដូចគ្នាទៅយាយអាសនៈព្រះអង្គយាយប៉ុណ្ណានេះអាសនៈលោកយាយឯនៅលើអញ្ចឹងធូបគឺយាយដុតចុះធូបគឺយាយប្រើចុះចាក្នុងមួយថ្ងៃឧទាហរណ៍ឥឡូវជំនាញផ្ទះ5សរសៃកន្លែងលោកតាទ្របទេពនេះកន្លែងនឹងបានបាន5សរសៃកន្លែងព្រះអង្គមួយថ្ងៃសិល3សរសៃណាគ្រូបាត់ជាយកន្លែងលោកយាយទេវីនេះ5សរសៃកន្លែងលោកពុកកណេះព្រះម៉ែលក្ស្មីយាយអត់ឲ្យធុកទេយាយដុតទៀនពលឺទៀនក្អូបចក្រានបាយ5សរសៃប្រភុំមុខទេ5សរសៃឃើញទេអត់ថ្ងៃសិលអត់ក្រោម30 40សរសៃទេហើយលោកតាលោកតាអាយុវែងលោកតាទ្របទេពលោកតារីករាយលោកតាអាយុវែងនៅនេះអាសនៈមួយទៀតនេះអញ្ចឹងយើងគិតមើលមើលបានសរសៃម្ដងនិយាយដុតបានមួយថ្ងៃណាបានសិលចឹងសម្រាប់ចៅចៅដែលចង់បានចៅយកឈុតនេះចំណេញដោយសារឲ្យទឹកអប់យាយទឹកអប់ដាស់ដួងព្រលឹងធម្មពលនៃក្តីស្រឡាញ់លោកតាទ្របទឹកអប់យាយចៅឯងបាញ់លោកតាជំនាញផ្ទះលោកតាជំនាញតូកន្លែងព្រះអង្គកន្លែងគ្រូបាក់ជីកន្លែងហ្នឹងទឹកអប់យាយគឺជាវិសុទ្ធិដាស់ដួងព្រលឹងនៃក្តីស្រឡាញ់ធម្មពលនៅក្នុងថាចៅឯងបាញ់ទឹកអប់ហ្នឹងគឺទេវតាស្រឡាញ់យើងណាគេអាណិតស្រឡាញ់យើងជំនាញផ្ទះស្រឡាញ់យើងស្រឡាញ់យើងមិនមែនស្រឡាញ់ក្នុងន័យស្នេហ៍ស្រឡាញ់យើងផ្ដល់គ្រប់យ៉ាងឲ្យយើងចង់បាននេះដូចយាយជំនាញផ្ទះយាយឃើញយាយតែនិយាយថាកូនចៅយាយយកជ្រូកមកលាមាត់សុំកូនលោកតាជំនាញផ្ទះអើយលោកតាជំនាញផ្ទះលោកយាយបកែស័ក្តិសិទ្ធណាខ្ញុំអត់មានកូនសោះសុំកូនមួយមកទៅវិញបានកូនមួយកូនគេ4 5ខែមុនសែនជុកខ្វៃអឺមីចៅស្រីណានោះសុំទិញឡានលោកតាជំនាញផ្ទះលោកយាយអើយបកែស័ក្តិសិទ្ធណាសុំទិញឡានជួនកាលគាត់ខលមកឲ្យយាយឲ្យធូបឲ្យបានសម្រាប់អញ្ចឹងគាត់ផ្ញើលុយឲ្យដាក់ផ្លែឈើលាក់មាន់ឲ្យមួយមីចៅនោះគេផ្ញើលុយ100ដុល្លារមកទិញមន់មួយអាមន់មួយអស់ប្រហែលម៉ឺនផ្ញើច្រើនមិនចៅខ្ញុំជូនយាយខ្ញុំបានសម្រេចឃើញខ្ញុំទិញឡានទិញម៉ូតូទិញអីនិយាយថាគេចង់បានទ្រព្យនឹងមកអញ្ចឹងពេលខ្លះយើងមានការដោះដូរយើងមានការសុំមានការបួងសួងមានការរឋានកន្លែងដែលស័ក្តិសិទ្ធិយើងសុំអីទៅវាបានលឿនជំនាញផ្ទះយាយស័ក្តិសិទ្ធិដោយសារយាយរៀបតលដៃយាយហើយជំនាញផ្ទះយាយដាស់ធម្មពលរាល់ថ្ងៃហើយចែកគ្រប់គ្នាដែរនិយាយមួយជំនាញផ្ទះអត់ដែរឲ្យធុកអត់អត់ដែលមានទឹកមួយពែងឲ្យផឹកអត់អត់និយាយជំនាញផ្ទះព្រឺសម្បល់ខ្ញាក់នេះនិយាយដើមទេគេសើទៅហ្នឹងចឹងឈុតនេះ10ដុល្លារណាឲ្យតែចៅណាដែលមានជំនាញផ្ទះយាយសួរចែចែមើលយាយគ្រប់គ្នាចិត្ត100 view មានជំនាញផ្ទះអត់បើមានយកទៅតែបើអត់មានជំនាញផ្ទះអត់ទៅបាច់យកឯងតែបើមានជំនាញផ្ទះយកទៅហើយបើខណៈមិនហ៊ានយកធូបទៅប្រើ OK តាមហ្នឹងតែកុំឆ្ងល់ឲ្យធូបឲ្យធូបរៃអ្នកមានមែនដាស់ដួងព្រលឹងដាស់ធម្មពលចិត្តវិញ្ញាណផ្លូវក្នុងហ្នឹងយីបញ្ជាក់ណា10ដុល្លារបាន3មុខនេះហើយយីបញ្ជាក់ណាបានតែ10អ្នកទេយកអត់តន់តែយកអត់តន់អស់បានតែ10អ្នកទេយីព្រោះធម្មតាវ៉ាន់តែយីលើក promotion មួយមួយតែលើកប៉បបិទ live គឺអស់ហើយចៅខ្លះអត់ដឹងមកទីអត់មានទេចៅអត់ទីទេតែយាយពង live យើងយកទៅអញ្ចឹងភាគច្រើនយាយអត្តភាពទៅលើអ្នកពងមើល live ផ្ទាល់ពងមើល live ផ្ទាល់តែយាយលើកអស់សំបីតែអំបិលទឹកអប់ចាក្រែមនេះយាយលើកតាមផ្លែផ្លែអស់ហើយចឹងចៅចង់បានយកទៅកុំចាំបាច់ដល់ពេលយាយឈប់ promotion មកឆាតមកសុំ promotion ស្អីកំពុង promotion យកតាយកលេខ2យាយចា OK ចៅអញ្ចឹងចៅចៅដែលចង់បានជាមួយឈុតនេះចៅឆាតយកណា10ដុល្លារថតឲ្យបានចូលឆាតយាយមកក្រែមហើយក្រែមថាលាបលាបទៅលងមាត់ស្អាតសាច់ក្រែមតុន លាបក្រែមឲ្យលក់ដូរមកហើយចៅឲ្យកាប់លុយនេះនេះក្រែមរបស់យាយឯងនេះថ្មីនេះនេះរបស់យាយឯងយាយមើលឃើញទេខ្ជូតលាបទៅឃើញក្មេងជាងវ័យលាបទៅមុខចៅប្រែទៅជាមាននៅហេងមានពលឺអ្នកដែលចង់បានជាមួយនឹងលេបញ្ចុះមានស្លឹកថ្ងៃហ្នឹងចៅជាវណាអ្នកដែលជាវលេបញ្ចុះមានស្លឹកថ្ងៃហ្នឹងនិយាយថែមម៉ាស់5ស្លឹកនិយាយថែម form លាងមុខឲ្យមួយ form លាងសម្រាប់ផ្ទៃមុខ form ជាបាលផ្ទៃមុខណាអញ្ចឹង form មួយ10ដុល្លារណាអឺហើយម៉ាស់5វាអឺម៉ាន2ដុល្លារអញ្ចឹងនិយាយថែមឲ្យណាម៉ាស់5ស្លឹក form មួយចាជាវថ្ងៃហ្នឹងណាសម្រាប់លេបញ្ចុះមានស្លឹកហ្នឹងម៉ូយបើយាយគាត់ទិញប្រចាំខែអញ្ចឹងយាយឡាយអញ្ចឹងទៅគាត់ឃើញគាត់ជាវគាត់ថាហើយបើចង់បានក្រែមស្នាយយាយថែមឲ្យម្ដងទៀតជួយថ្ងៃហ្នឹងថែមច្រើនចៅលេបញ្ចុះមានស្លឹកថែមច្រើនណាថែម form ថែមម៉ាស់ថែមក្រែមឲ្យទៀតទិញទៅអត់ខុសទេម៉ួយម៉ួយម៉ួយគេម៉ួយលេបចុះមានស្លឹកឆាតយកចៅឆាតយកតោះយាយឡាយអីទូរស័ព្ទនេះអស់ថ្មលឿនម៉េះយាយយកធូបពីរឈុតយកធូបពីរឈុតលក់សៀវភៅមេរៀនប៉ាជឺដំបងអត់អត់មានលក់ទេចៅអើយាយណាទៅលក់សៀវភៅយាយអត់លក់មេរៀនអត់លក់សៀវភៅអីទេយាយមើលឲ្យចៅនឹងមើលឲ្យសុខសប្បាយសុខចម្រើនតាយាយប្រោះផ្លូវចិត្តចៅគ្រប់គ្នាតាយាយមិនទៅលក់មេរៀនទៅបានផលស្អីយាយទៅឆាត់ទៅលោកគ្រូអ្នកគ្រូទៅគាត់មានមេរៀនទៅគាត់មានទេមានតែមានគ្រូខ្លះគាត់ជាវគាត់មានសៀវភៅបាយជឺមានអីគាត់តែតែមានពេលណាមើលសៀវភៅចាំអើយយាយណាមានពេលមើលសៀវភៅអញមើលសៀវភៅមើលមិនចាំទេលោកអើយព្រះអង្គឲ្យគ្រប់យ៉ាងវាដុះពីក្នុងខួរក្បាល memory មកមកចែងជឿថាមនុស្សយើងមាននិស្ស័យឬក៏មានគេផ្ដល់អាហ្នឹងឲ្យតាមរយៈចក្រវាលញាណពិសេសនិយាយទៅដូចបើថាចែងថាមើលរឿងថាវាដូចអាចនឹងដូចដែរពេលខ្លះគ្រប់យ៉ាងអាចចំណេះចេះដឹងឬគ្រប់យ៉ាងនៅក្នុងហ្នឹងដូចគេបញ្ជូនមកហ្មងគេឲ្យយើងមកដោយ auto មកបាច់រៀនបាច់សូត្របាច់ខំប្រឹងអីទេណាវាមកនៅក្នុងខួរក្បាលរបស់យើងគឺគេដាក់ម្ដុំមកមកមើលរាសីមើលឆ្នាំមើលពេលវេលាប្រែប្រួលមើលហុងស៊ុយមើលម៉ាក់មុខមើលចិត្តមនុស្សអីគឺនៅក្នុងគេបញ្ចូលមកដោយលក្ខណៈថាវិញ្ញាណចូលក្នុងរូបរបស់យាយហ្នឹងគឺមកមកសែតហ្នឹងតែហ្មងក្នុងរូបយាយហ្នឹងហើយយាយទៅរៀនអីមានពេលណារៀនហាទៅមានពេលណារៀនព្រះអង្គហើយដល់ពេលដាក់សដៃដល់មិនតាន់រៀនអីចឹងចៅក៏សុំទិញមេរៀនថាយកលក់ទេតើយាយចាប់ដើមមើលកងទី1ណាចៅណាចាកងទី1យាយសុំបោះស្លឹកបៀចក្រវាលនៃការបួងសួងសិនការបួងសួងរបស់ចៅបានសម្រេចរាល់ក្តីប្រាថ្នាឬក៏អត់នៅក្នុងយុគ9នេះហើយការខំប្រឹងរបស់ចៅនិងការប្រែប្រួលរបស់ចៅបានដល់ណែណាចឹងយាយដកចំនួន3ស្លឹកអូកងទី1គេដោះហើយហើយអញ្ចឹងគេដោះសម្រាប់បៀបង្ហាញនៃការពិតបៀនេះជាបៀរបស់ចក្រវាលចក្របាលអញ្ចឹងបៀនឹងគេហៅបង្ហាញនៃការពិតនៃយុគ9មួយហ្នឹងហើយការតម្រាក់ដំណើរជីវិតរបស់ទាំងអស់គ្នាយើងចង់ដឹងពីអនាគតរបស់យើងចាឯងគ្រាន់ comment ជ្រើសរើសជ្រើសរើសហ่ะចាជ្រើសរើសមួយឬក៏និយាយទៅម្នាក់បានតែមួយឯងចាឬបានមួយសចៅស្រឡាញ់កងមួយកងពីរអញ្ចឹងណាចាឯងស្រឡាញ់មួយណាហើយកន្លែងណាវិជ្ជមាននិយាយឲ្យបាត់ប្រឹងបន្ថែមកន្លែងណាវិជ្ជមានយាយនឹងជួយចៅឲ្យកែប្រែណាចាពូពេលខ្លះមនុស្សយើងមានវិជ្ជមានអវិជ្ជមានចាពូពេលដែលអវិជ្ជមានជីវិតយើងវាពិបាកពេលវិជ្ជមានយើងល្អចាកងទី2និយាយដល់ស្លឹកបៀភ្លាមភ្លាមហ្មងឲ្យចៅមើលអស់ចិត្តនេះកងទី2ណាវ៉ាវសុទ្ធល្អល្អតាបតែមើលការខំប្រឹងរបស់អ្នកទាំងអស់គ្នាលើនិស័យយ៉ាងដែរណាចាយកឆ្មានាំសំណាងចាចៅចាតោះកងទី1និងកងទី2យាយសួរត្រង់ហ្មងចៅចាឯងចូលចិត្តការបកស្រាយបើយាយអត់បកស្រាយកងថារតមើលអ្វីដែលយាយឲ្យចៅរើសហ่ะបើសម្រាប់យាយពេលយប់ឡើងយាយទៅគេងស្ដាប់ចុះធម្មតាពេលយាយផុសយាយរើសខ្លួនឯងដែរយាយរើសកងទី1ឬក៏កងទី2ចឹងហើយយាយទៅចុចយាយបើថាយាយរើសកងទី2ឬទី3យាយ scroll ឲ្យដល់កងយាយយាយស្ដាប់សូម្បីតែយាយក៏ស្ដាប់យាយបកស្រាយដែររូបនេះស្ដាប់ ហើយយាយពេលខ្លះយាយស្ដាប់អ្នកឯងយាយសើចអ្នកឯង ពេលយាយមើលហើយអើយាយស្ដាប់ហើយយាយដេកគិតយាយយាយក៏ត្រូវមែនណា មើលខ្លួនឯងហើយឆ្លើយថាត្រូវខ្លួនឯងត្រូវមិនវៃអញរើសកងទី2ត្រូវត្រូវមានខ້ອຍបន្តិចអេមើលខ្លួនឯងយាយពេលខ្លះអ្វីដែលយាយអានហ្នឹងរូបមិនចាំអឺច្រើនពេកមិនចាំទេតែពេលអញចង់ដឹងថាយាយអញរើសកងទី2នៃបានន័យថាម៉េចវៃតែដេកស្ដាប់រូបមិនតែដេកស្ដាប់ទៅថាអូចឹងមែនអីត្រូវមែនវៃពេលខ្លះនិយាយម្នាក់ឯងណាហើយកូនយាយនឹងស្អីទេម៉ាក់ ខ្លួនឯងបកស្រាយហើយតើមកស្ដាប់ខ្លួនឯងអើម៉ាក់រើសកងដែរហ្នឹងហើយម៉ាក់មិនចង់ស្ដាប់និយាយអ្នកបកស្រាយតែនេះម៉ាក់អ្នកស្ដាប់នៅស្ងៀមឯងស្ដាប់សិនតែពេលស្ដាប់ស្ដាប់ដល់ឯងសើចសើចអីត្រូវម្លេះត្រូវពេកហ៎ដូចសើចឯងពេលខ្លះស្ដាប់និយាយបកស្រាយហើយមានកន្លែងខ្លះសើចគួរចង់សើចសើចខ្លួនឯងអឺលោកតាទ្របកងទី1ណោះកងទី2ឆ្មានាំសំណាង OK ណាចាលោកតាទ្របនេះលោកតាទ្រប អ្នកទាំងអស់គ្នាដែលបានជ្រើសរើសកងទី1ណាចាបានជ្រើសជាមួយនឹងលោកតាទ្របអញ្ចឹងយាយសូមជូនពរចៅដែលជ្រើសរើសកងទី1សូមឲ្យចៅណាចាមានទ្របសំណាងចាមានលោកតាទ្របនិងទ្របនិងសំណាងចូលផ្ទះហេងហេងសំណាងល្អទាំងអស់គ្នាអ្នកដែលបានភ្ជាប់និស្ស័យជាមួយយាយណាចាចាចូលចិត្តណាស់យាយចាអរគុណច្រើនចៅចាចូលចិត្តយាយបកស្រាយយកថារ៉តាំងពីចៅបានស្គាល់ដំបូងយាយមើលត្រូវណាស់ចាអរគុណច្រើនចៅសិតតែ fan ហ្នឹងណាលោកយាយចៅជួយចិត្តស្ដាប់កងថារ៉ចាចាចាអរគុណច្រើនផឹកទឹកមួយសិនត្រៀម ចៅចៅយាយយាយឥឡូវនៅស្រក10គីឡូជាងចៅដែលចង់ស្រកគីឡូអ្នកធាត់គីឡូលើសគីឡូចង់ស្រកគីឡូចង់បានវីតាមីនញ៉ាំធ្វើឲ្យស្រកគីឡូឆាតមកយាយឆាតមកយាយចាវីតាមីននេះញ៉ាំទៅស្រកគីឡូមែនអត់ធ្វើទុកអត់រាករូសហើយត្រូវការញ៉ាំទឹកឲ្យច្រើនមូលហេតុអីបានយាយសម្រក់គីឡូយាយឡើងគីឡូខ្លាំងយាយឡើងជាតិខ្លាញ់ពេទ្យឲ្យយាយបញ្ចុះជាតិខ្លាញ់ហើយយាយញ៉ាំថ្នាំបញ្ចុះជាតិខ្លាញ់អាថ្នាំហ្មងញ៉ាំទៅយាយបកាច់តោងធ្វើទុកចាដល់ទៅពេលយាយជ្រើសរើសប្រភេទវីតាមីនបញ្ចុះខ្លាញ់ខ្លាញ់អាក្រក់ក្នុងខ្លួនហើយយើងត្រូវតែបញ្ចុះគីឡូដែរដើម្បីកុំឲ្យឡើងជាតិខ្លាញ់ទៀតកាលណាយើងឡើងជាតិខ្លាញ់យើងចាស់អញ្ចឹងវាងាយកើតទៅជាជំងឺលើសឈាមងាយកើតទៅជំងឺទឹកនោមផ្អែមទឹកនោមប្រៃអញ្ចឹងចៅដែលមានវ័យវាក់វាក់យាយចុះឧទាហរណ៍ឲ្យធ្វើខ្សែឡើងចៅឯងដឹងខ្លួនឯងលើសគីឡូហើយចៅចង់ដឹងខ្លួនឯងថាចែយាយខ្ញុំលើសគីឡូឬក៏អត់ហើយអាចប្រឈមមុខនឹងជំងឺយាយយាយបញ្ជាក់ណាបើសិនជាយើងលើសគីឡូអាចប្រឈមមុខជំងឺបេះដូងសរសៃឈាមដាច់សរសៃឈាមឡើងឈាមខ្លាញ់រុំបេះដូងនិងជំងឺផ្សេងៗអញ្ចឹងយើងចាប់ផ្ដើមជួយខ្លួនឯងពីឥឡូវទៅតន់វាអត់តន់កើតអញ្ចឹងនិយាយបញ្ចុះជាតិខ្លាញ់ក្នុងខ្លួនចេញអស់ហើយចុះគីឡូទៀតអញ្ចឹងយាយអត់ពីមួយរយៈមុនយាយរោគកញ្ចឹងកឃើញយាយប្រាប់ចៅឯងថាយាយរោគកញ្ចឹងកមែនតើដល់ពេលមានណាខ្លាញ់រុំកន្លែងកញ្ចឹងកខ្លាញ់ណាអឺដល់ពេលយើងចុះគីឡូឥឡូវហ្នឹងគីឡូយាយនៅ50យាយចុះ2ដល់10គីឡូគីឡូយាយនៅ50យាយលែងរោគកញ្ចឹងកហើយយាយលែងរោគកញ្ចឹងកហើយណាហើយមានអារម្មណ៍ថាយាយអត់ធ្ងន់ខ្លួនដូចមុនទេយាយល្វះល្វៀមជាងមុនទៀតហើយយ៉ាងចៅចៅដែលធាត់ធាត់ណាចាពីអាយុ40 30ក្រាស់40ជាងឯហ្នឹងចៅដល់50បាក់យាយហ្នឹងកុំឲ្យគីឡូយើងឡើងខ្លាំងណាកុំឲ្យគីឡូយើងឡើងខ្លាំងហើយញ៉ាំជាប្រភេទកាហ្វេកាហ្វេអត់ឲ្យយើងឃ្លានអាហារកាលណាយើងឃ្លៀកញ៉ាំងាកញ៉ាំរបស់ប្រៃផ្អែមដិតដិតហ្នឹងគឺឡើងគីឡូលឿនអញ្ចឹងយើងញ៉ាំពីកាហ្វេក្នុងមួយថ្ងៃញ៉ាំមួយកែវកាហ្វេអត់ឲ្យឡើងគីឡូទប់គីឡូហើយបញ្ឈប់ការចំណងអាហារប្រេះផ្ដាស់ចឹងចៅចាប់អារម្មណ៍ជាមួយនឹងវីតាមីនសម្រាប់គីឡូហើយជាមួយនឹងកាហ្វេហ្នឹងឆាតមកយាយមកព្រោះយាយមិនមែនអ្នកលក់អនឡាញទេប៉ុន្តែយាយមានរបស់ល្អណែនាំចង់ប្រើចាំឆាតមកបើមិនចង់ប្រើទេអត់ត្រូវវេះចៅចង់ស្អាតចង់មានសុខភាពល្អចង់ក្លាហានខ្លំខ្លំមុំរឹងមាំចង់ឲ្យមាំតមដូចយាយអាយុច្រើនហើយមើលទៅលះលះឆ្វាយឆ្វាយទាំងខួរក្បាលទាំងរាងកាយឆាតមកយាយមកតាំងសម្រស់អីនឹងឆាតមកយាយមកបើថាមិនចង់ទេនៅគ្រុនញាក់គ្រុនញ័រគ្រុនត្រាក់តគ្រុនបាយបានខួរក្បាលវល់វល់ហ្នឹងទេតាមហ្នឹងទៅខួរក្បាលយាយអត់វល់ទេណាតែគ្រាន់តែថាពេលថាយាយឆាប់ភ្លេចភ្លេចអាអាសភាវៈខាងក្រៅភ្លេចអារបស់ខាងក្រៅដូចថាមិនលោកនិយាយអីនិយាយទៅយាយអត់ចាប់អារម្មណ៍ទេអាហ្នឹងភ្លេចហើយបើគេផ្ដាំអីហ្នឹងមិនភ្លេចដែរអត់ចាំហ្នឹងស្អីគេនិយាយគេអញ្ចឹងណាតែបើរឿងរាសីមួយអត់ភ្លេចទេណូអត់ភ្លេចសោះហ្មងច្បាស់ដូចថ្ងៃហើយជាពិសេសអាអ្នក comment ហើយតែ comment អញភ្លើភ្លើអញភ្លេចទេអញជេរ7យប់7ថ្ងៃអូនតោះកងទី1តោះបៀននៅក្នុងដៃយាយកងទី1ត្រៀម OK ណាចក្រវាលផ្ញើសារកងទី1អ្វីដែលអ្នកទាំងអស់គ្នាបួងសួងចាការបួងសួងការបួងសួងការបន់ស្រន់សម្រាប់កងទី1យាយបញ្ជាក់ណាចា អឺតារាសំណាងទាំង9សម្រាប់កងទី1ណាតារាសំណាងទាំង9វាស្មើនឹងចក្រវាលនៅជាមួយអ្នកទាំងអស់គ្នាបើនិយាយចំអ្នកទាំងអស់គ្នាដែលជ្រើសកងទី1គឺជាមនុស្សដែលមានទេវតាឃុំក្រងចាមានទេវតាឃុំក្រងបានថាមានផ្លូវក្នុងបើយើងនិយាយវិញមានផ្លូវក្នុងការពារថែរក្សាបើយើងនិយាយពីខ្មែរយើងគេតាមជំនឿគេថាផ្លូវក្នុងមានដូចជាវត្ថុស័ក្តិសិទ្ធិបារមីដូនតាឬក៏គ្រូបាត់ជីដួងកំណើតហ្នឹងឯងហ្នឹងបើពាក់ព័ន្ធជាមួយនឹងជំនឿរបស់ខ្មែរយើងណាតែបើយើងនិយាយពាក់ព័ន្ធជាមួយនឹងចក្រវាលបានន័យថាចក្រវាលជារបស់អ្នកទាំងអស់គ្នាបានន័យថាមនុស្សដែលមានភាពវិជ្ជមានក្នុងខ្លួនណាបានថាទេវតានៅក្នុងខ្លួនយើងអញ្ចឹងអ្នកទាំងអស់គ្នាងាយស្រួលណាអ្នកដែលជ្រើសរើសកងទី1គឺជាមនុស្សទេវតានិយាយមួយម៉ាត់ទៅនិយាយរើសកងទី1នឹងអាចប្រាប់ត្រង់មកជាមនុស្សទេវតាបានថាគិតអីបានហ្នឹងប៉ុន្តែយើងត្រូវតែចាជាមនុស្សដែលវិជ្ជមានផងដែរយើងជាមនុស្សទេវតាយើងជាមនុស្សល្អកិនល្អធ្វើល្អយើងនឹងទទួលបានផលល្អប៉ុន្តែបើសិនជាអ្នកទាំងអស់នេះជាមនុស្សល្អពិតមែនពិតល្អធ្វើល្អសាងល្អប៉ុន្តែអ្នកទាំងអស់នេះខ្វះការគិតគិតមិនគិតអាចចំណុចដែលឲ្យខ្លួនឯងវិជ្ជមានចូលចិត្តគិតភាពអវិជ្ជមានចឹងវាខុសគ្នាមួយហ្នឹងវាអត់សមបន្តគ្នាទេអាការធ្វើល្អប្រព្រឹត្តល្អទង្វើល្អវាជាការងារប្រចាំថ្ងៃរបស់យើងហើយវាជាប្រព្រឹត្តជាទង្វើល្អជាប្រព្រឹត្តល្អទង្វើល្អការងារប្រចាំថ្ងៃរបស់យើងហើយទូនាទីជាមនុស្សល្អហ្នឹងហើយវាត្រូវប៉ុន្តែសំខាន់អាការគិតរបស់ខ្លួនឯងចៅដែលគិតអ្វីដែលខ្លួនឯងល្អអត់ឧទាហរណ៍ដូចកាលពីយាយធ្លាក់ចំណុច0យាយមានបានគិតថាអុយអញទៅងាប់លើអញទៅលូតទឹកសិនអញចង់កងាប់ចោលកូនណាអញវេទនាណាអត់ចឹងហងណាអញត្រូវតែយកគ្រប់យ៉ាងត្រឡប់មកវិញនិយាយគិតចឹងអញបាត់បង់ពេលនេះអញបាត់បង់លុយកាក់ទ្រព្យសម្បត្តិកិត្តិយសអស់លុយអស់ទ្រព្យកិត្តិយសលែងមានមិត្តភក្តិគេលែងរាប់ទៅណាគេលែងមើលមុខធ្លាក់ខ្លួនថ្នាក់ហ្នឹងវ៉ៃអញនឹងយកគ្រប់យ៉ាងមកវិញអញនឹងយកគ្រប់យ៉ាងមកវិញគុណទ្វេហើយចាំមើលមើលអាអ្នកលេងរាប់អានអញចាំមើលមើលមិនឥឡូវរាប់អានវិញទាំងអស់មកអស់លីង add friend តាមគ្នាមកវិញអស់ហើយគេអញធ្លាក់ខ្លួនបាត់អស់លីងចឹងកន្លែងហ្នឹងដែលយាយចង់ឲ្យចៅទាំងអស់ចេះមិនមែនឲ្យយើងណាតគិតខ្លីគិតអវិជ្ជមានទេគឺឲ្យយើងត្រូវយកគ្រប់យ៉ាងដែលយើងធ្លាប់បាត់បង់យកមកវិញគុណទ្វេអាហ្នឹងគេប្រាប់របៀបគិតវិជ្ជមានឧទាហរណ៍ណាបាត់បង់ក្តីស្រឡាញ់យើងស្រឡាញ់ខ្លួនឯងយើងទៅធ្វើឲ្យខ្លួនឯងជោគជ័យទាំងការងារមុខរបរទាំងចំណេះជំនាញទាំងសក្តានុពលមិនបាត់បង់គ្រប់យ៉ាងទៅដេកយំយែកទួញសោកចងកលូបទឹកដូចមនុស្សមួយចំនួនហ្នឹងទេណាគិតវិជ្ជមានហើយវិជ្ជមានណាភាពវិជ្ជមានណាចែងឃើញរូបភាពមួយនេះរូបភាពខ្នងបៀនេះរូបភាពមុខបៀអញ្ចឹងបានថាបៀហ្នឹងគឺជាបៀដែលគិតភាពវិជ្ជមានគឺជាបៀរបស់ចក្រវាលការបួងសួងរបស់ចៅនៅលើក្បាលរបស់ចៅចៅបួងសួងអីបានហ្នឹងប៉ុន្តែសំខាន់ចៅបានគិតវិជ្ជមានចំពោះខ្លួនឯងអត់បួងសួងអីបានហ្នឹងប៉ុន្តែលក្ខណៈដូចយើងនិយាយអញ្ចឹងអ្វីដែលគេឲ្យយើងវាមានគេថាអឺមានហេតុនិងផលណាចាវាមានលក្ខខណ្ឌណាពេលដែលយើងខ្លាចជំនឿចក្រវាលពិតប្រាកដនិយាយអីបានហ្នឹងសុំអីបានហ្នឹងប៉ុន្តែតើយើងបានឆ្លងកាត់ពេលវេលាទៅខ្លាចជំនឿចក្រវាលពិតប្រាកដនៅចក្រវាលពិតប្រាកដផ្ដល់ឲ្យយើងនឹងជាប់ជាលក្ខខណ្ឌរបស់ចក្រវាលសិនយើងត្រូវមានការលះបង់ណាលះបង់ខ្លួនឯងជាមនុស្សអាក្រក់យើងខ្លាចជាមនុស្សល្អលះបង់ខ្លួនឯងពីមនុស្សមកប្រពៃពុកនិយាយដើមរតីឈប់និយាយដើមគេលះបង់ពីការនិយាយមូសានរតីចាក់រូបឆ្កឹះឆ្កៀលគ្រួសារគេបែបបែបនេះបញ្ចប់រឿងគ្រប់យ៉ាងយីទង្វើអាក្រក់នឹងចោលសិនពីយើងខ្លាចជាមនុស្សទេវតាពិតប្រាកដសិនមនុស្សទេវតាគឺគេឲ្យក្តីសុខមនុស្សមនុស្សទេវតាគឺជាទេវតាអញ្ចឹងគេឲ្យក្តីសុខមនុស្សអញ្ចឹងអាមនុស្សមិនមែនក្តីសុខមនុស្សចូលចិត្តឆ្កឹះឆ្កៀលររឿងឆ្លោះក្តៅក្រហាយក្រោកគ្រៀតចង់ឈ្នះចង់ចាញ់អានឹងមនុស្សជាប់នឹងសក្តីលោភៈឯងទោសៈមោហៈជាប់ជាពាអញ្ចឹងអត់មានសក្តីល្អក្នុងខ្លួនទេវាមានតែការប្រព្រឹត្តមិនល្អអញ្ចឹងចក្រវាឡឲ្យជាប់ទេបើចៅឯងចង់ខ្លាចជំនឿចក្រវាលប្រកបចង់ខ្លាចជំនឿស្រូបទាញបានសម្រេចលឿនចង់បានជាមនុស្សដែលជោគជ័យក្នុងជីវិតដោយកាយពន្លឺចៅត្រូវតែសម្រះរឿងសៅមងនៅក្នុងខ្លួនសិនបើយើងនិយាយវិញការបួងសួងបើកងទីមួយដឹងខ្លួនឯងនៅខ្វះចំណុចអវិជ្ជមានអីផ្សេងៗបែបធម្មពលចិត្តវិញ្ញាណហ្នឹងចៅឯងផ្លាស់ប្ដូរទៅនិយាយចង់និយាយចឹងចឹងកងទីមួយយល់យល់យាយនិយាយអត់និយាយសួរម៉ាត់យល់អត់ចាពេលដែលចៅចាប់ផ្ដើមស្គាល់ខ្លួនឯងច្បាស់ដូចយាយនិយាយស្គាល់ខ្លួនឯងច្បាស់ចឹងការស្គាល់ខ្លួនឯងច្បាស់លៀងជំរះរឿងសៅមងនៅក្នុងចិត្តរឿងការផ្ដោតទៅលើរឿងដែលមិនល្អឈប់តូចចិត្តឈប់ឈឺចាប់ចាហ្នឹងនិយាយខ្ញុំខ្ញុំឈឺចាប់ហើយខ្ញុំផ្ដាច់មិនបានយើងដឹងថាចៅគិតអីប៉ុន្តែសំខាន់ពេលដែលយើងស្គាល់ច្បាស់ពីខ្លួនយើងយើងស្គាល់ច្បាស់ពីច្បាប់ធម្មជាតិមួយណាអាការឈឺចាប់នៅតែមួយយើងទេបើសិនជាយើងអត់ស្គាល់ច្បាស់យើងនៅជាប់ជាពាក់ខ្លាំងពេកអញបាត់បង់គ្រប់យ៉ាងអ្វីវាជារបស់អញអញមិនត្រូវការបាត់បង់អញទៅអញឈឺចាប់ណាស់ហ្នឹងវាខុសពីបាត់បង់គ្រប់យ៉ាងតែពេលនេះខ្ញុំនឹងចាប់ផ្ដើមយកគ្រប់យ៉ាងត្រឡប់មកវិញហ្នឹងឃើញយើងកំពុងតែអោកសោភាពវិជ្ជមានត្រឡប់មកវិញប៉ុន្តែដល់យើងបាត់បង់គ្រប់យ៉ាងខ្ញុំឈឺចាប់ណាស់ខ្ញុំក្រណាស់ខ្ញុំវេទនាណាស់គ្រប់យ៉ាងបាត់បង់ទៅតើខ្ញុំជាតិនឹងខ្ញុំបានមកវិញអត់ខ្ញុំអាចយើងរស់នៅក្នុងភាពដែលដែលបាត់បង់នឹងហើយយើងអត់បានក្រោកមកវិញទេយើងអត់បានលៀងជំរះឬសាមងទេភាគច្រើនយើងឃើញចៅចៅយើងមួយចំនួនអញ្ចឹងអញ្ចឹងយើងលៀងជំរះលៀងជំរះដោយធម្មពលអវិជ្ជមាននឹងជាសិនទៅចក្រវាលនឹងផ្ដល់គ្រប់យ៉ាងការបួងសួងរបស់យើងហើយអានេះការបួងសួងធម្មតាយើងបួងសួងដូចយាយតែនិយាយមុននឹងអញ្ចឹងយើងសុំសេចក្តីសុខសុំលុយសុំកាក់សុំទ្រព្យសម្បត្តិសុំភាពរីកចម្រើនសុំរឿងអនាគតល្អៗធម្មតាគេបួងសួងបែបហ្នឹងត្រូវឯងអញ្ចឹងការបួងសួងរបស់យើងនឹងបានសម្រេចបើសិនជាយើងទម្លាក់ចោលរឿងដែលមិនល្អការបួងសួងយើងចង់បានល្អ យើងបួងសួងបានល្អតែពេលយើងបួងសួងហ្នឹងសុំអារឿងល្អតែពេលបួងសួងហ្នឹងប៉ុន្តែជាទូទៅធម្មតាទាំងអស់គ្នាបានរលឹកនៅរឿងល្អហ្នឹងទេត្រឡប់បំមនុស្សយើងមួយច្រើនកន្លែងអឺឲ្យធូបឬនៅមុខវត្ថុស័ក្តិសិទ្ធិអីមួយមួយបានបួងសួងហើយជាធម្មតាទូទៅសំបីតែធម្មតាអញ្ចឹងក៏អត់បាននឹកឃើញបួងសួងដែរអញ្ចឹងណាអញ្ចឹងពេលអ្នកបួងសួងនោះវាតិចតែម្ដងគ្រាន់តែគិត24ម៉ោងណាអាក្រក់ទាំង24ម៉ោងចូលមកដែរគិតអាក្រក់ដែលជាអវិជ្ជមានរបស់អ្នកទាំងអស់គ្នាណាអើយក្រណាស់លំបាកណាស់សយណាស់កម្មណាស់ហ្នឹងឃើញវិលវល់នៅក្នុងខួរក្បាលរបស់យើងគិតតែប៉ុណ្ណឹងទៅពេលទៅបួងសួងកន្លែងព្រះឬវត្ថុស័ក្តិសិទ្ធិកន្លែងមួយចាប់ដើមវិជ្ជមានទៀតដែរចាអាការវិជ្ជមានរបស់អ្នកទាំងអស់គ្នាតែម្ដងហ្នឹងក្នុងដឹងថ្ងៃណាបានទៅកន្លែងស័ក្តិសិទ្ធិទៀតដឹងថ្ងៃណាបានទៅកន្លែងព្រះទៀតដឹងថ្ងៃណាទៅកន្លែងបួងសួងទៀតបើអង្គុយនៅផ្ទះឬក៏ធ្វើការគ្រប់ទីកន្លែងគិតតែរឿងអវិជ្ជមានអញ្ចឹងសួរថាអញ្ចឹងអង្គុយគិតតែរឿងអង្គុយតែបួងសួងមិនមែនទេអង្គុយគិតរឿងដែលយើងចង់បានហើយរឿងល្អល្អចង់ខ្លួនឯងបានអីចង់បានផ្ទះចង់បានគ្រប់យ៉ាងខ្ញុំចង់បានហើយកុំប្រើពាក្យសុំកុំប្រើពាក្យចង់បានស្មាននឹងយើងខ្វះយើងប្រើពាក្យថាខ្ញុំនឹងមានគ្រប់យ៉ាងខ្ញុំនឹងយកគ្រប់យ៉ាងត្រឡប់មកវិញអាពាក្យដែលវិជ្ជមានតែម្ដងយើងយកពាក្យវិជ្ជមាននឹងមកចាខ្ញុំនឹងយកគ្រប់យ៉ាងត្រឡប់វិញចក្រវាលនឹងជួយខ្ញុំខ្ញុំអរគុណដល់ចក្រវាលខ្ញុំអរគុណមេឃដីអរគុណពុកម្ដាយអរគុណគ្រប់បែបយ៉ាងអរគុណគ្រប់យ៉ាងទាំងអស់នឹងត្រឡប់រកខ្ញុំវិញអាហ្នឹងគេថាការឲ្យខ្លួនឯងត្មងឲ្យពោខ្លួនឯងត្មងណាគាត់ជួយខ្ញុំផងខ្ញុំក្រណាក្រណាក្រនឹងមកទៀតដែរមិនចឹងទេ no គឺអត់និយាយចឹងទេខ្ញុំអរគុណគ្រប់យ៉ាងដែលបផ្ដល់ឲ្យខ្ញុំណាខ្ញុំនឹងយកគ្រប់យ៉ាងត្រឡប់មកវិញលុយកាក់ទ្រព្យសម្បត្តិគុណទ្វេលុយកាក់ចូលមកច្រើនច្រើនគ្មានដែនកំណត់ឃើញទេខ្ញុំក្រណាខ្ញុំអត់មានលុយទេជួយខ្ញុំផងអត់ជួយទេចក្រវាលអត់ជួយទេណាចក្រវាលអត់ជួយទេចាការបួងសួងការគិតការស្រូបទាញវាខុសគ្នាអញ្ចឹងហើយមួយបានផលមួយអត់បានផលយល់យើងនិយាយហ៎ចាអញ្ចឹងចៅឯងទាំងអស់គ្នាស្ដាប់យាយអញ្ចឹងយាយបើកទំព័រនៃការគិតនៃការប្រើច្បាប់ស្រូបទាញនៃចក្រវាលការសារពីចក្រវាលឲ្យទាំងអស់នេះអញ្ចឹងកងទី1ចៅផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរការបួងសួងផ្លាស់ប្ដូរការសុំហើយការអធិដ្ឋានហើយចៅត្រូវគិតផលដែលបានមកហើយប្រឹងទៅផលដែលបានគឺយើងសង្ឃឹមថានឹងបានហើយយើងប្រឹងទៅតាមការងារមុខរបររកស៊ីរបស់យើងមុខរបររកស៊ីរបស់យើងណាចៅយើងមកតាមការងារមុខរបររកស៊ីរបស់យើងទ្រព្យសម្បត្តិទាំងអស់ហ្នឹងមិនមែនយើងបួងសួងមកតាមដបូទេហើយត្រូវទេអញ្ចឹងយើងបួងសួងហើយយើងប្រឹងទៅការងារមុខរបរយើងប្រឹងទៅចៅនឹងភាពវិជ្ជមាននឹងគោលដៅទៅពេលវេលាខាងមុខណាចាហើយសម្រាប់ការឋានបួងសួងរបស់អ្នកទាំងអស់គ្នាតែងតែបានសម្រេចព្រោះចក្រវាលនៅជាមួយយើងនៅពីលើយើងការដឹងគុណណាចាបានថាយើងសុំអីគឺតែងតែបាននឹងអត្តឋានអីគឺតែងតែបាននឹងការជឿជាក់លើខ្លួនឯងអញ្ចឹងចក្រវាលគេនៅជាមួយយើងបើនិយាយត្រង់ថាអ្នកទាំងអស់គ្នាគឺមានវត្ថុស័ក្តិសិទ្ធិនៅជាមួយអ្នកទាំងអស់គ្នាគ្រប់24ម៉ោងទៅដេកលក់ហ្មងណាល្អខ្លាំងមែនតើណាចក្រវាលនៅជាមួយយើងតែម្ដងជុងល្អខ្លាំងសម្រាប់ទាំងអស់គ្នាដែលជ្រើសកង់ទី1នឹងមែនតើណាហើយសម្រាប់ស្លាប់មួយនេះគឺពាក់ព័ន្ធជាមួយនឹងអឺអ្នកកងទី1អាចជួបពេលវេលាកន្លងមកបើយើងនិយាយវ័យវ័យរាប់ពីពី20ក្រាស់ឡើង23 29 30 30អីឡើងទៅអ្នកទាំងអស់នេះជួបរឿងការខកបំណងច្រើនគេថានេះពេលវេលាអតីតរបស់ទាំងអស់គ្នាទេពេលវេលាអតីតកាលរបស់ទាំងអស់គ្នាបានរុំព័ទ្ធនៃចិត្តវិញ្ញាណរបស់ទាំងអស់គ្នាពេលវេលានៃអតីតកាលរបស់ទាំងអស់គ្នារុំព័ទ្ធនៃចិត្តវិញ្ញាណបានថាអ្នកទាំងអស់គ្នានៅជាប់ជំពាក់រឿងអតីតកាលដែលបាត់បង់អ្នកទាំងអស់គ្នានៅជាប់ការខកបំណងដែលបាត់បង់ណាតែថាយើងនៅជាប់ការឈឺចាប់មួយហ្នឹងអញ្ចឹងយើងអត់បានប្រឡែងខ្លួនយើងឲ្យចូលទៅក្នុងលំហអាកាសមួយដែលឲ្យស្រឡះស្រឡះខ្លួនណាបើយើងនៅជាប់ជំពាក់រឿងសៅម៉ងរឿងសៅម៉ងនឹងនាំមកទៀតពេលយើងជាប់ជំពាក់នៃការខកចិត្តនិងឈឺចាប់រឿងកកចិត្តនិងឈឺចាប់នឹងកើតឡើងទៀតចឹងទាំងអស់គ្នាត្រូវប្រឡែងចោលទៅហើយយើងធ្វើខ្លួនយើងឲ្យអឺលហលំហអាកាសដ៏ធំធេងមួយហ្នឹងគឺពិភពលោកដ៏ស្រស់ស្អាតយើងបំភ្លេចអតីតកាលចោលយើងចាប់ដើមអ្វីដែលថ្មីដែលយើងចង់ទៅយកណាអានេះគេថាអឺពិភពលោកនៃចក្រវាលមួយហ្នឹងណានេះគេនៅរងចាំគេនៅចាំផ្ដល់ឲ្យយើងប៉ុន្តែដោយសារពិភពលោកចក្រវាលមួយហ្នឹងអ្នកទាំងអស់គ្នានៅជាប់ជំពាក់ការជាប់ជំពាក់ជាមួយនឹងការខកបំណងរុំព័ទ្ធកចៅឃើញទេនេះដួងព្រលឹងធម្មពលចិត្តវិញ្ញាណរបស់យើងរុំព័ទ្ធដួងកែវច្រើនជាន់ណាប៉ុន្តែអាដួងកែវច្រើនជាន់នេះវាជាត្រៃវិស័យបើយើងនិយាយវិញវាហៅថាការដូចត្រីវិស័យវាប្រែប្រួលបើយើងនិយាយវិញថាការខកបំណងពេលវេលាកន្លងមកនឹងថ្ងៃអ្នកទាំងអស់គ្នានៅជាប់ជំពាក់ច្រើនជាប់ជំពាក់នៃអតីតកាលជាប់ជំពាក់នៃការឈឺចាប់ជាប់ជំពាក់នៃការបាត់បង់អញ្ចឹងទៅមនុស្សយើងវាអត់មានណាម្នាក់សមបំណងកើតមកពីពីពោះមកមកដល់ឥឡូវនោះសមបំណងវាអត់មានទេវាមានមានពេលវេលាមានឆ្នាំអានឹងវាប្រែប្រួលតាមពេលវេលាយាយនិយាយសូម្បីតែយាយកាលពី20ឆ្នាំមុនយាយ30គុតអស់គ្រប់យ៉ាងហ្នឹងឯងចារិស័យដាក់អស់គ្រប់យ៉ាងបាត់បង់ជាសូន្យអញ្ចឹងវាមនុស្សយើងត្រូវតែមានការជួបបែបហ្នឹងប៉ុន្តែគ្រាន់ថាពេលខ្លះគ្រប់យ៉ាងដែលបាត់បង់វាជាការតេស្តរបស់ចក្រវាលទេគេហៅពិសោធន៍តេស្តរបស់ចក្រវាលពេលខ្លះគេទៅតេស្តយើងមើលគឺថាយើងជាមនុស្សដែលពូកែជាមនុស្សដែលមានសមត្ថភាពពិតប្រាកដអត់ ពេលដែលយើងមានទ្រព្យសម្បត្តិគ្រប់យ៉ាងហើយយើងបាត់បង់ទៅវិញអញ្ចឹងគេធ្វើតែយើងត្រូវសាងឡើងវិញអញ្ចឹងយើងជាមនុស្សដែលមានពូកែជាមនុស្សដែលមានជំនាញហើយជាមនុស្សមានសមត្ថភាពហើយពេលដែលយើងសាងឡើងវិញយើងនឹងជោគជ័យអញ្ចឹងចក្រវាលថាយើងជាប់អញ្ចឹងយើងលែងបរាជ័យហើយហើយឧទាហរណ៍ទៀតបើសិនជាយើងបាត់បង់គ្រប់យ៉ាងហើយតើយើងចាគេឲ្យយើងនេះត្រូវស្គាល់ពីរសជាតិដែលបាត់បង់អញ្ចឹងពេលដែលយើងមានលខយើងលែងឲ្យបាត់បង់ហើយយើងនឹងថែរក្សាវិញហើយអញ្ចឹងមនុស្សយើងពេលដែលអត់បាត់បង់អត់ស្ដាយក្រោយទេអញ្ចឹងភាគច្រើនតជាប់អាពាក្យថាបាត់បង់ទៅស្ដាយក្រោយអញ្ចឹងមនុស្សយើងតែងតែដកហូតនៅអ្វីដែលយើងកំពុងមានហើយឲ្យយើងបាត់បង់មិនថារបស់នោះជាទីស្រឡាញ់មិនថារបស់នោះជាទ្រព្យសម្បត្តិមិនថារបស់នោះជាស្នេហាជារបស់អ្វីក៏ដោយគេតែងតែដកហូតរបស់ជាទីស្រឡាញ់ក្នុងជីវិតរបស់យើងម្ដងឬពីរដងឬបីដងតាមទៅពេលវេលានឹងអាយុតួលេខរបស់អ្នកទាំងអស់គ្នានិយាយបញ្ជាក់ណាមនុស្សយើងមានស្រីនិងប្រុសមានតួរាសីណាចាគឺថាឧទាហរណ៍ដូចមនុស្សស្រីគេដករបស់ធំក្នុងជីវិតរបស់យើងខ្លាំងហើយគេធ្វើឲ្យយើងខកបំណងខ្លាំងក្នុងជីវិតក្នុងចន្លោះ28 29 30គុត31មនុស្សស្រីគឺអស់គ្រប់យ៉ាងហើយមនុស្សប្រុសដូចគ្នាគេនឹងដកគ្រប់យ៉ាងជាជីវិតយើងក្នុងចន្លោះ40គុត41 42 43ហ្នឹងបើអស់គ្រប់យ៉ាងចន្លោះនឹងសាងឡើងវិញសឹងរបូតចង្កេះខោណាអឺអញ្ចឹងត្រូវសាងឡើងវិញដូចគ្នាអញ្ចឹងវាមានតួរាសីតួអាយុក្នុងចន្លោះចក្រវាលដកប៉ុន្តែអាការដកនោះវាដកក្នុងចន្លោះដែលរាសីយើងដាក់អ្នកខ្លះដកទាំងជីវិតទៀតដួងបលឹងទៅបាត់ឲ្យម៉ាំងខ្វាត់អស់រាសីសូន្យអស់ប៉ុនអស់ពលឺអស់រាសីអញ្ចឹងបើនិយាយតែនិយាយពាក់ព័ន្ធជាមួយនឹងជោគជតារាសីជោគជតារាសីគឺមានពិតប្រាកដចឹងអ្វីដែលនិយាយគឺចំពុងបកស្រាយចង់ឲ្យចៅយល់ផ្អោបជាមួយនឹងការខំប្រឹងរបស់យើងផ្អោបជាមួយនឹងតួរាសីរបស់យើងណាដូចយើងនិយាយថាពេលរាសីដាក់ស្អីក៏មកណាហ្នឹងវាអញ្ចឹងចាតែរាសីដាក់ជោគជតាជីវិតរបស់យើងគឺមានបញ្ហាតែរាសីល្អយើងធ្វើអីក៏កកធ្វើអីក៏រីកចម្រើនដែរអាហ្នឹងត្រូវចាំសម្ដីយាយហើយពេលដែលយើងមានលុយប៉ុណ្ណាក៏ដោយតែយើងរាសីដាក់យើងជួបរឿងធ្វើឲ្យយើងសៅមងចិត្តយើងជួបរឿងធ្វើឲ្យយើងពិបាកស្មុគស្មាញចិត្តរាសីដាក់រាសីឆុងហ្នឹងគឺវាបែបហ្នឹងវាទាញអញ្ចឹងឲ្យគេឲ្យយើងទប់ទប់តាំងពីដើមឆ្នាំឬដើមខែគេហៅកាត់ឆុងទប់ឆុងដូច2026អញ្ចឹងដើមឆ្នាំយើងដឹងខ្លួនយើងឆុងឆ្នាំនេះយើងទប់ទៅយើងទប់ប្រចាំខែដើមខែឬក៏អ្នកឆុងខែដល់ខែ7ហ្នឹងឆ្លូវមួយឆុងខែឆុងឆ្នាំហ្នឹងជួបរឿងជួបបញ្ហាច្រើនអញ្ចឹងទៅតាមរាសីរបស់មនុស្សណាអញ្ចឹងអ្វីគ្រប់យ៉ាងគឺវាមានពិតប្រាកដនៅក្នុងតួរាសីរបស់យើងអញ្ចឹងឲ្យយើងចង់បញ្ជាក់កន្លែងហ្នឹងអញ្ចឹងសម្រាប់ស្លឹកមួយនេះគេពាក់ព័ន្ធជាមួយនឹងអ្នកដែលជ្រើសរើសកងទី1គេថាអ្នកទាំងអស់គ្នានៅជាប់ដូចត្រីវិស័យជីវិតអញ្ចឹងត្រីវិស័យកាលណាយើងចាក់ចំទិសដៅយើងទៅរកទិសដៅហ្នឹងអញ្ចឹងអាត្រីវិស័យវានៅចលនាត្រីវិស័យវានៅចលនានៅដួងព្រលឹងរបស់យើងអញ្ចឹងបើយើងនិយាយវិញបើយើងនិយាយវិញអ្នកអ្នកកងទី1នេះអត់បើសិនជា control ខ្លួនអត់បានណាចៅនៅពិបាកចានៅរកទូកកោះត្រែអត់ទាន់ឃើញទេបើ control ខ្លួនឯងបានចៅនឹងថការងារមុខរបររុស្ស៊ីចរន្តលុយទោះមិនបរិបូរខ្លះក៏ចៅអាចធូរខ្លះដែរអានឹងនិយាយបញ្ជាក់ឲ្យហ្នឹងហ្នឹងស្ថិតនៅលើចៅទាំងអស់គ្នាជាអ្នកប្រតិបត្តិការជីវិតផ្ទាល់ឧទាហរណ៍ថាចៅមួយជោគជ័យតែចៅមួយទៀតគាត់ពិបាកជួនកាលយើងអត់សូវប្រងយើងអត់សូវខំយើងចេះទុកដាក់អញ្ចឹងទៅយើងខុសដើរផ្លូវខុសទៅវានៅលើកត្តាជីវិតរបស់យើងម្នាក់ម្នាក់ដែលប្រព្រឹត្តប្រចាំថ្ងៃនេះវាខុសគ្នាទៀតណាចៅឧទាហរណ៍តែលើកងទី1អឺក្នុងចំណោមចៅខ្លះក៏អត់ទាន់ជោគជ័យក៏អត់ទាន់ល្អប្រសើរទេអញ្ចឹងទៅដូចថាយាយហេតុអីយាយអីអាហ្នឹងវាកត្តាជីវិតវាខុសគ្នាវាជួខុសគ្នាលទ្ធផលក៏វាខុសគ្នាយាយអាយុប៉ុណ្ណេះហ្នឹងហើយចៅខ្លះគាត់ទៅសាមពងដល់ខ្យល់ហ្នឹងហើយចៅខ្លះខ្សែតែខ្សែជាងពងដូចទូកដាទលេណាអញ្ចឹងវានៅអត់តន់តរយៈភាពគ្នាទេអារឿងអាយុនឹងតួរាសីហ្នឹងប៉ុន្តែគាត់ថាអ្វីដែលយាយបកស្រាយនៅក្នុងអត្ថន័យនេះគេគ្រាន់តែបញ្ជាក់យើងពីធាតុពិតនៃដួងព្រលឹងធម្មពលរបស់យើងបើសិនជាចៅជាមនុស្សដែលវិជ្ជមានជាមនុស្សដែលប្រើធម្មពលខ្លាំងចិត្តខ្លាំងបានថាចិត្តរបស់យើងនេះវារឹងមាំវាអត់ទន់ជ្រាយអត់ងាយយំអត់ងាយយែកអត់ងាយតូចចិត្តអត់ងាយអញ្ចឹងយើងក៏នឹងជំនះឧបសគ្គអស់នឹងបានដែរតែបើចៅខ្សែផ្លូវចិត្តវិញ្ញាណងាយយំយំស្រែកឈឺចាប់តូចចិត្តត្រូវការភាពកក់ក្ដៅត្អូញត្អែរៀបរាប់អីច្រើនហ្នឹងចៅហ្នឹងគឺវាអត់ខុសពីមនុស្សដែលកំពុងតែវិលវល់ទេហើយបើសួរប្រៀបធៀបនឹងការគិតឧទាហរណ៍ដូចយាយមិនគេយាយមិនដែលផុសថាអញសែតណាអញខ្វះភាពកក់ក្ដៅអញឈឺចាប់ណាអញតូចចិត្តអញវេទនាណាមិនក៏យាយដែរផុសអញ្ចឹងដោយសារក្នុងពិភពលោកមួយហ្នឹងចក្រវាលមួយហ្នឹងយាយយល់ច្បាស់ពីលោកធាតុហ្នឹងចឹងវាអត់មានអីច្បាស់លាស់វាមានអីអនត្តាវាមានអ្វីជាថិតថេរទេសិតតែនៅជាមួយយើងអត់បានយូរអង្វែងសូម្បីតែខ្លួនយើងរូបកាយរបស់យើងក៏ជាសេនាសនាដួងព្រលឹងជាវិញ្ញាណដែរអញ្ចឹងយើងអត់ចាំបាច់ទៅទៀមទាអ្វីហួសហេតុរហូតដល់បាត់បង់ក្តីសុខទេអ្វីដែលឲ្យក្តីសុខខ្លួនឯងបានឲ្យទៅក្តីសុខនៅផ្លូវចិត្តមិនមែនក្តីសុខនៃកម្មកិលេសដែលទៀមចេះចាប់ទេអាហ្នឹងយើងចង់បញ្ជាក់បើយើងចំចាឲ្យរៀនស្វែងយល់អំពីធម៌មកតង់ទៀតវ៉ាបាក់យល់គ្នាចៅយាយខ្លះកំពុងរត់តាមលុយអូយើងាប់ដល់ចៅយាយខ្លះរត់តាមស្នេហ៍យើចៅនឹងកាត់អាគូយើចៅវេទនាណាប្តីមួយណាដូចមួយណាអញអើយមិនអាហ្នឹងជាប់ជាពាក់ទាំងអស់យាយម៉ាត់មួយណាក៏ជាប់ជាពាក់ដែរបាយទិសណាក៏ជាប់ជាពាក់ដែរហើយសួរយាយឯងជាប់ជាពាក់អត់ណាតាណាទៅទៅយាយរស់នៅជាយាយអ្វីដែលយាយនៅរាល់ថ្ងៃយាយបំពេញតួនាទីយាយជាម្ដាយកូនយាយប្រឹងឲ្យកូនយាយទទួលបាននៅអនាគតល្អយាយមានក្តីសុខហើយហើយយកចៅពួកគ្នាខ្លះមានដល់ចៅហើយហ្នឹងមានកូនមានកូនហើយមានដល់ចៅទៅគាត់អត់សុខដោយសារអីយើងនៅជាប់ជាពាក់ ប្តីខ្ញុំមានស្រីអាយុម៉ានហើយប្តីខ្ញុំ6ខ្ញុំ58អើយយើងចាស់ហើយចៅចូលនិវត្តន៍ទៅវេទនាទៅទៅតែមានស្រីតែ10ឆ្នាំទេវាងាប់ផ្ងាមាត់លើហើយកុំជាប់ជាពាក់ហើយវាទៅទៅបើថាដឹងច្បាស់វាមានស្រីថ្ងៃក្រោយកុំឲ្យវាដេកក្បែរយើងរុញវាចេញហើយមិនបាច់លែងទេចំណាស់នេះលែងតាណាទៀតអញហើយតោះអញចង់និយាយវិញឆ្ងាយច្រើនអនាគតកូនចៅវល់វល់តោះចឹងសម្រាប់ស្លឹកមួយនេះនិយាយបញ្ជាក់ណាចានេះស្លឹកទី3សម្រាប់កងទី1ចាទេវតានឹងជួយអូទេវតាល្អសម្រាប់កងទី1លោនេះទេវតាតែងមិនជួយណារូបភាពគេចឹងទេវតាតែងតែលួចជួយអ្នករហូតតែអ្នកមិនដឹងខ្លួនបើយើងនិយាយគ្រប់យ៉ាងសម្រាប់កងទី1ប្រៀបដូចនឹងអភិនិហាចឹងរបស់ខ្លះបានមកដោយអត់ដឹងខ្លួនអ្នកខ្លះគាត់ថាចេះពេលខ្លះដូចសុកសុកហេតុបានផលនឹងមកហេតុសុកសុកជួបមនុស្សល្អម្នាក់ហ្នឹងអញ្ចឹងអ្នកគាត់ថាពេលខ្លះគ្រប់យ៉ាងជាផែនការរបស់ចក្រវាលជាផែនការរបស់ទេវតាទេវតានៅជួយពីក្រៅបើយើងនិយាយចឹងថាទេវតានៅជួយអ្នកពីខាងក្រៅខ្នងពេលខ្លះជួយដោយអត់ដឹងខ្លួនអ្នកអស់នេះខ្លះអត់តាំងបានបួងសួងបានបន់ស្រន់បានសុំតែទេវតាគឺជួយអ្នកទាំងអស់គ្នាឬក៏គ្រូដួងកំណើតអ្នកទាំងអស់គ្នានឹងជួយអ្នកទាំងអស់គ្នាតែម្ដងណាគេថាអឺទេវតាតែងតែនៅជួយពីខាងក្រៅខ្នងចែកឃើញទេវតាចក្រវាលនៅលើលោកធាតុមួយហ្នឹងគេកាន់ដួងកែវយើងផ្សារភ្ជាប់ជាមួយចក្រវាលបើអ្នកបកកែគិតស្រុកទាញរត់តែបានលឿនអ្នកដែលមិនសុំហ្នឹងនៅចក្រវាលជួយនេះចឹងកងទី1គឺជាមនុស្សដែលមានអតិទេពទេវតាមានចក្រវាលនៅចាំថែរក្សានិងគុំក្រងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាត្រូវប្រឹងបន្តជាមួយនឹងសភាវៈមនុស្សសភាវៈទេវតាចិត្តវិញ្ញាណគឺមានប្រកបនៅចាំថែរក្សាគុំក្រងយើងទាំងសភាវៈជាមនុស្សដែលយើងត្រូវប្រឹងបន្តនេះអានេះវាជាគោលដៅរបស់យើងណាសម្រាប់កងទី1ចាគោលដៅនៃអនាគតរបស់ទាំងអស់គ្នាអ្នកទាំងអស់នេះស្ថិតនៅក្នុងការខំប្រឹងខ្លាំងមែនទែននេះជាការខំប្រឹងណាចាខំប្រឹងការងារមុខរបររស់ស៊ីរបស់ចៅគឺចៅប្រឹងណាគេថាប្រឹងដើម្បីគោលដៅមួយនេះអ្នកខ្លះប្រឹងបានពាក់កណ្ដាលហើយបាទន័យថាអឺមិនទាន់សមបំណង100%តែពាក់កណ្ដាលនៃក្តីសង្ឃឹមមួយហ្នឹងគឺមកដល់ហើយចាហើយអ្នកខ្លះនៅជួបឧបសគ្គនៅជួបការបង្ខាតនៅជួបការបាត់បង់អីចឹងទៅវានៅលើកត្តាជីវិតនិងតួរិស័យរបស់ទាំងអស់នេះបន្តប៉ុន្តែគ្រាន់តែថាអ្វីដែលយាយចង់បញ្ជាក់នៅស្លឹកនេះគឺសមត្ថភាពរបស់ទាំងអស់គ្នាកងទី1គឺមនុស្សដែលមានសមត្ថភាពខ្លួនឯងពិតប្រាកដទោះបាត់បង់ប្រហែលដងក៏នៅតែអាចស្រោចស្រង់វិញបានគេថាសមត្ថភាពខ្លាំងនៅក្នុងខ្លួនរបស់ខ្លួនឯងគេថាភាពជាខ្លួនឯងណាបើឧទាហរណ៍ថាអ្នកទាំងអស់គ្នាមានសមត្ថភាពធ្វើអីអ្វីជាសមត្ថភាពបានទាំងអស់គ្នាអ្នកទាំងអស់គ្នានៅតែមានលទ្ធភាពយករបស់នោះមកវិញបានណាចៅយាយយ៉ាងនិយាយថាពីការកសាងលុយកាក់ទ្រព្យសម្បត្តិនិងអ្វីដែលជាក្តីប្រាថ្នារបស់ចៅចំណេះជំនាញជំនួញការសាងអីគ្រប់យ៉ាងចៅបាត់បង់ប្រហែលដងក៏នៅតែសាងវិញដែរគ្រាន់ថាយើងហត់នឿយចាអ្នកទាំងអស់នេះកងទី1គឺយើងហត់អឺថាទេវតាចាំជួយយើងគ្រប់យ៉ាងតែយើងហត់ការហត់របស់យើងគឺជាក្តីសម័យរបស់យើងមនុស្សដែលដេកដួលរមូលសំគ្រាសំណងតែមនុស្សដែលហត់គឺបានជោគជ័យចែងកលេចមើលយាយឧទាហរណ៍បណ្ដាញសង្គមយាយឲ្យចៅមើលអ្នកលក់បណ្ដាញសង្គមគាត់ពួកគាត់ដែលលក់អនឡាញចៅចៅស្រីយាយមួយចំនួនដែលជោគជ័យក្នុងបណ្ដាញសង្គមគឺគាត់ខំណាគាត់មានពេលតនេទេគឺគាត់ជាមនុស្សដែល business គូក្បាលគាត់គឺពុពេញនៃការ business តែម្ដងណាវិនិយោគចឹងគាត់មានគាត់ខ្លាចជាសេដ្ឋីអញ្ចឹងគឺតែគាត់តនេអត់តនេទេគេប្រើទាំងខួរក្បាលគេប្រើទាំងបញ្ញាគេប្រើទាំងសក្តានុពលគេប្រើទាំងលុយលុយបង្កើតលុយ business គ្រប់បែបយ៉ាងអញ្ចឹងគឺតែគាត់តនេគឺអត់តនេអញ្ចឹងគឺយើងក៏លេចមើលអ្នកតនេអ្នកដេកដួលរង្វល់សំគ្រិចអ្នកដេកចាំសំណាងភិកច្រើនគឺកម្មកម្មដែលកើតឡើងក្នុងបច្ចុប្បន្នរបស់ខ្លួនឯងអ្នកខ្លះអូអញសំណាងដេកដួលរង្វល់សំគ្រិចទៅពិបាកវេទនារកព្រឹកខ្វះល្ងាចអញ្ចឹងទៅឬក៏ដេកចាំសំណាងដោយសារអ្នកនេះចិញ្ចឹមអ្នកនោះចិញ្ចឹមប្រុសចិញ្ចឹមអញ្ចឹងពេលដែលអស់សំណាងទឹកភ្នែកទឹកសបោអញ្ចឹងតែនិយាយឧទាហរណ៍ហ្នឹងនិយាយឧទាហរណ៍អញ្ចឹងយើងទៅក្រោកមកក្រោកមកពីខ្លួនឯងត្រូវមានសំណាងទៅខ្លួនឯងនេះឃើញទេនេះរូបដែលកាន់នេះស្ទើតែដាច់ស្ទើតែល្មូតប៉ុន្តែនៅតែតោងទៅកាន់អាហ្នឹងគេតំណាងបែបហ្នឹងបើសិនជាអ្នកកងទី1ចង់ខ្លួនជីវិតខ្លួនឯងជោគជ័យប្រសើរណាគឺយើងត្រូវប្រឹងជាសមត្ថភាពយើងផ្ទាល់ដៃបើយើងទោះបាត់បង់ប្រហែលដងក៏ត្រូវតែក្រោកមកវិញបានស្រោចស្រង់មកវិញបានលំបាកបន្តិចតែនៅតែជោគជ័យក្នុងជីវិតអញ្ចឹងកុំអាភាពលំបាកវាទាញយើងឲ្យរហូតដល់អស់ទឹកចិត្តអស់កម្លាំងចិត្តនិយាយតែនិយាយដដែលថាយាយក៏ធ្លាប់បាត់បង់គ្រប់យ៉ាងដែរចាយនិយាយបាច់ត្អូញតែរៀបរាប់ទេតែយើងក្រោកមកជួយខ្លួនឯងអត់ដូចយាយថាចៅរិស័យចៅដាក់រិស័យចៅឆុងចៅឯងដាក់ណាទឹកមាត់សាបចៅឯងលើករិស័យចេញចៅឯងកែឆុងចេញទៅចៅឯងងូតទឹកអំបិលពាក់ខ្សែដៃពាក់ឯងជឿវត្ថុមង្គលជឿហុងសុយអត់យាយសួរញ៉េបាត់ពីខែក្រោយឆាត់យាយអើយយាយចៅវេទនាណាអញនឹងជួយមិនមិនវេទនារហូតចឹងសួរឆ្នាំអីឆ្នាំជូតជូតសាមួយមនុស្សដូចវាអស់អីសាងណាអ្វីដែលសាងថ្ងៃធម្មពលចិត្តកម្លាំងចិត្តប្រឹងទៅមុខទៀតឯងបើអត់ជួយខ្លួនឯងមកចៅអត់មានលុយចៅគ្មានមរៀលហើយធ្វើម៉េចឡើយមនុស្សត្រូវមានការតស៊ូមនុស្សត្រូវមានចំណាយត្រូវមានចំណូលចក្រវាលគេអត់អ្នកឲ្យចក្រវាលនឹងឲ្យអ្នកកំរិះចក្រវាលនឹងកំរិះចឹងវាសួរថាមិនអ្នកមានកាន់តែធ្វើបន់កាន់ធ្វើទៀនគេរត់តែមានចឹងគេឲ្យអញ្ចឹងចក្រវាលគេមើលម្នាក់ហ្នឹងចូលចិត្តធ្វើបន់ធ្វើទៀនណាអញ្ចឹងចក្រវាលគេផ្ដល់លុយឲ្យស្រួលស្រួលងាយងាយគេនឹងឲ្យតាមការងារមុខរបរយើងដាក់អីក៏ដោះដាក់អីក៏កប់ តែមនុស្សកំណាញ់មនុស្សកំរិះកាន់តែកំណាញ់កាន់តែកំរិះកាន់តែចាស់កាន់តែក្រកាន់តែចាស់កាន់តែយ៉ាប់កាន់តែចាស់កាន់តែតឹងតែងជីវិតអត់មានកម្លាំងបន់អត់មានកម្លាំងសទ្ធាអត់មានកម្លាំងទៀនអត់មានកម្លាំងពលឺចឹងបាននិយាយថាសំបីតែខ្លួនឯងចៅខ្លះលុយទិញអំបិលមកកញ្ចប់យកតែងូតមិនទាំងចំណាយផងហើយចង់ឲ្យខ្លួនឯងកាយពលឺចង់ឲ្យខ្លួនឯងភ្លឺស្វាងអញហត់ចឹងនិយាយឧទាហរណ៍កន្លែងហ្នឹងអត់ហ៊ានចំណាយលុយលើករាសីអត់ហ៊ានចំណាយលុយលឿងចង្រៃក្នុងខ្លួនចេញផងហ្នឹងហើយអំបិលហើយម្លាយលាយទឹកងូតដើម្បីលាងធម្មពលមិនល្អក្នុងខ្លួនចេញឲ្យវាមានពលឺកាយធ្វើអត់ចេញទឹកអប់បាញ់ឲ្យវាក្អូបឲ្យវាឈ្ងុយឲ្យវាហេងឲ្យវាសំណាងបាញ់ទឹកអប់ទៅទេវតាទ្របនាំទ្របនាំលៀបសំណាងទៅណាមកណាគេចូលចិត្តដល់ស្រឡាញ់មេតានៅស្អុយងោងហ្នឹងអត់ខ្ចីខ្វល់អញ្ចឹងសួរថាបើមិនមានចំណាយក៏វាមានចំណូលដែរអញ្ចឹងសម្រាប់ច្បាប់ចក្រវាលចាឯងទៅវាយ YouTube មើលលើលើពិភពលោកមួយនេះណាមិននិយាយថាការផ្ដល់ឲ្យចក្រវាលនឹងបញ្ជូនឲ្យការបិទចក្រវាលនឹងបិទ10រៀលមិនហ៊ានចំណាយចក្រវាលមិនឲ្យចៅមានបានទៅមុខទៀតទេដោយសាររាសីក៏ធ្លាក់ដែរយកអូនដាក់រយៈជន់អត់ខុសទេវិធីកែខ្លួនឯងមានតែចៅអត់ជួយខ្លួនឯងហើយយាយជួយផងអញជួយតាតែចៅជួយខ្លួនឯងអត់ហើយអាចជួយមកទៀតឲ្យមើលរាសី free ផុស free ផុសទឿនផុសទឿនរហូតដល់អ្នកខ្លះមើលមិនយល់ក្បាលមក comment ជេរអញទៀតក៏មានដែរផុសទឿនឡើងឡើងអ្នកខ្លះអត់យល់ផងណាមក comment ប៉ះពាល់ទៀតមែនទេវាអត់យល់ហ៎អត់ដែលមើលផងអត់ដែលយល់គាត់អញផុស status វាឈួតបាត់បកាច់តោងខែ7ហ្នឹងនិយាយផុសកាលពីដើមខែពាក់ព័ន្ធជាមួយនឹងទិសខាងលិចអ្នកឆុងឆ្នាំឆុងខែហ្នឹងកុំតលេងទិសខាងលិចឬក៏លេងទឹកអញចង់និយាយចេះហើយទៅធ្វើការទិសខាងលិចទៅទៅក៏កំលោដាក់ទឹកវាលងទឹកងាប់ខ្លាចអញ្ចឹងណាតើពេលរាសីដាក់មែនតើទាញខ្លះទៅរកទឹកងាប់ទៅបានអានោះគេប្រាប់អត់ស្ដាប់អញ្ចឹងមិននិយាយពេលខ្លះយាយពិបាកដែរសម័យនេះវាមានមនុស្សវិជ្ជមានអវិជ្ជមានមនុស្សគិតល្អនិងគិតមិនល្អអ្នកខ្លះគិតមិនល្អចំពោះខ្លួនឯងគិតមិនល្អចំពោះរបស់អ្នកដទៃទៀតអេអញ្ចឹងណាអញ្ចឹងជីវិតវាអត់មានថ្ងៃល្អទេវាគិតតែល្អអឺអញ្ចឹងអ្នកទាំងអស់នេះកងទី1និយាយបញ្ជាក់ណាចៅប្រៀបដូចជាកណ្ដុលទេពអញ្ចឹងណាមនុស្សបកែរមនុស្សបកែរុករលមនុស្សបកែអាបកែរបកែរបកែចាយក៏បកែចាយចាបើថាស៊ីចាយទុកចិត្តចោះម៉ានក៏អស់ដែរបកែរបកែចាយបកែស៊ីបកែលេងខ្លួនមានលុយប្រែនប្រែនអើយនិយាយដូចអញម៉េះចៅអើយចៅជីវិតអញអញមិនដែលបរាយខ្លួនឯងឲ្យបាត់សម្រស់មួយថ្ងៃទេអត្តន័យហ្នឹងចៅបកែរបកែស៊ីបកែចាយទៅតាមអ្វីដែលចៅចង់បានណាហើយប្រឹងគ្រប់យ៉ាងហើយនិយាយទៅរមិនចេះគ្រប់បានន័យថាចៅឯងចង់បាននេះចង់បាននោះឧទាហរណ៍ឥឡូវថ្ងៃនេះចង់បានម៉ូតូជីជីជីចង់បានឡានជីឡានជីជីចង់បានយន្តហោះអញ្ចឹងជីជីឡើងចង់ដូរសេរីឡានអាមនឿអត់ចេះគ្រប់ណាអត់គ្រប់ក្តីសម័យហ្នឹងធ្វើចឹងចត់ខុសទេដូចយាយចឹងកាអញជួលទៅគេណែថាអញទិញផ្ទះមួយអញបានផ្ទះមកអញធូរចិត្តដែរទិញផ្ទះទេផ្ទះនេះទូចទៅអញចង់បានផ្ទះធំទេវិឡាឡើងអញទិញវិឡាទៀតចឹងគឺថាចេះអាហ្នឹងអត់បានសម្រេចយើងចេះតែរីកចម្រើនណាបើអត់ចេះគ្រប់ចេះថែមចេះរហូតណាតែពេលមនុស្សមិនក៏គ្រប់មិនក៏គ្រាន់ស៊ីបាយមួយចានឲ្យដេកដល់ចូលក្រុមខែស្អែកឡើងក្រោកស៊ីបាយទៀតអាហ្នឹងយើងអត់មានទេចឹងមនុស្សដែលឲ្យខ្លួនឯងចេះគ្រប់ចេះរទៅចារទៅដូចកៅយ៉ាងរនិយាយបាក់តួណាអញទិញអញឃើញក៏បើទៅឃើញគេឡាយទិញម្ដង5ពណ៌អញឃើញអត់ចេះអស់តម្រូវការអញ្ចឹងហើយចាយគ្រប់គ្នាខ្លះអំបិលមកកញ្ចប់មានទៅលើរាសីខ្សែដៃខ្សែមានទិញទឹកអប់ម្ដងមានប្រាអញហត់ទីហត់ហត់នឹងជួយហត់នឹងប្រាប់នឹងជួយមិនជួយប្រាប់ចៅនឹងចៅយាយខ្លះគាត់ជួយខ្លួនគាត់ទឹកអប់ម្ដង25រៀល10ធំ top grade VIP យាយគាត់ទិញព្រុសដូចមិនសិនមកយាយផុសទាំងបលឹមលឹមឡើងឆាតទិញ2ដប2អ្នកប្តីពុនម្នាក់ម្ដងហាផឹកមិញបើកភ្នែកមកឆាតទិញទាំងបលឹម3ដបពីរអ្នកប្តីពុនកូនកំមុំមួយទៀតទឹកអប់យាយក៏អូបទឹកអប់យាយផ្អែមឆ្ងាញ់ទឹកអប់យាយប្រើទៅស័ក្តិសិទ្ធិឃើញទេពេលខ្លះកម្លាំងទំនាញចៅជឿជាក់លើយាយយាយដាក់បល័យទៅទៀតទៅប្រើទៅម៉ាហេងចដូនចតាហេងអត់ទឹកអប់យាយមួយថ្ងៃសាបយាយយាយចៅអត់ទឹកអប់កូនខ្ញុំទៅធ្វើការមួយថ្ងៃពីរថ្ងៃមកឲ្យមុខវាលឹងសើងមើលឲ្យសួរកើតអីខ្ញុំដូចអត់ស្រួលខ្លួនសោះម៉ាក់ដូចពិបាកចិត្តឯងមនុស្សចៅឯងឆាត់និយាយវឹបចុះកូនក៏អាយុ20ជាងឆ្នាំរកា22លេខគ្រូកបុតកណាចៅស្រីហើយលេខបាត់បងលេខខូចចិត្តលេខគេប្រាប់ម៉ែគេម៉ែគេឆាត់មកយាយយាយប្រាប់ហ្នឹងទៅមែនណាយាយកូនខ្ញុំមួយថ្ងៃនេះវាស្មើស្មើសឹកមើសឹកមើហើយគេឆ្លោះមួយសង្សារឆ្លោះគេហ្នឹងឥឡូវយាយមានអីជួយអត់ទិញទឹកអប់10ធំមួយមកយាយអា10ធំមកកូនខ្ញុំប្រើបានពេញមួយខែហើយអំបិលមកចាប់លៀងសយយាយខ្ញុំចង់បានបតងខ្សែកក៏ជ្រងឲ្យកូនពាក់ឥឡូវទិញយកទៅពាក់ឥឡូវមានណាសង្សារទេមកឆាតមកវិញលួងវិញត្រូវវិញលែងសើងមើងតើត្រូវគ្នាវិញមិនលែងសើងមើងមួយទឹកអំបិលឲ្យស្រឡះខ្លួនអឺពលឺកាយពលឺស្នេហ៍ចេញមកតែប្រុងព្រាតឲ្យដបងឡើងលឹបរកា22មើលស្អីអស់អីអស់អីនិយាយច21កុល20គុតហ្នឹងធ្វើភ្លឹមភ្លឹមហ្នឹងមានកូនធ្វើជួយកូនហ្នឹងណាកូនវ័យហ្នឹងកូនចៃណាមើលយាយឡាយ ខ្ញុំចៅស្រីយាយហ្នឹងកូនមាន22វាធ្វើការមានពេលមើលយាយទេតែពេលគាត់តាមដានយាយកូនចេះសុំឯងមើលយាយទេវីរហូតហ្នឹងកូនរបស់ខ្លួនឯងម៉ាក់ទិញឲ្យរបស់យាយតាមែនតាខ្ញុំអត់ទឹកអប់យាយអស់តែ2 3ថ្ងៃធ្វើសើងវើងសើងវើងទឹកអប់យាយបាញ់មើលយាយនេះ2ថ្ងៃមួយដបមួយដបធំយាយហាអស់ទៀតនេះអាលេខ9ណាហើយក្លិនស្រីក្លិនប្រុសប្រើបានដូចគ្នាហើយម្សិលមិញម្សិលមិញចៅយាយនេះអាពណ៌នេះពួកអាប្រភេទផ្អែមនេះអស់ចិត្តកន្លះឡូនៅទៅអឺបើអិនធ្លាក់ពីលើមេឃនៅកន្លះដបអស់ច្រឡំនៅកន្លះដបវ៉ានៅមួយមុខ2ដបនៅមុខ2ដបទេអ្នកចៅនៅចង់បានខិនបុកកោបែបកាក់ផ្អែមណាបែបផ្អែមឲ្យម្សៅម្សៅបាញ់ទៅបែបបែបលះលះបែបថាមានអារម្មណ៍ថាចង់ណេបនិតហ្មងយកប្រភេទអស់ហ្នឹងទៅមកដល់25យកឲ្យអំបិលមួយក្រែមមួយយកទៅប្រើទៅមួយសេតណានេះអានេះខិនអានេះនៅអានេះយាយចង់យកនេះប្រើទៅចៅយាយឆាតមកមិញថាយាយខ្ញុំយក YSL នេះ YSL ហើយអាប្រភេទដបនេះផ្អែមផ្អែម25អានេះអានេះផ្អែមអាម៉ានេះផ្អែមមហាសនាផ្អែមហ្នឹងអ្នកដែលចូលចិត្តបែបផ្អែមបែបស្នេហ៍ដាក់ប្តីបាញ់ទៅប្តីស្រឡាញ់លូងចូលនេះបាញ់សង្សារស្រឡាញ់លូងចូលណាឬក៏បាញ់ទៅកន្លែងធ្វើការហ្នឹងគេចូលចិត្តនៅក្បែរនេះថាស្អុយខ្លួនណាហើយអត់ស្នេហ៍អត់អីសាបលៀបអស់គេមើលមុខមើលអត់យល់នេះសាហាវហ្មងយាយស្រឡាញ់ខ្លួនហ្នឹងណាយកទៅ25ឲ្យ8លាងសូត្រទៅដល់លាទឹកងូតឆាច់ឆាច់ឆាច់សន្លោះក្បាលធ្ងន់ក្បាលស្ពុកក្បាលទៅធ្វើការលេងចង់ធ្វើការរស់ស៊ីលេងចង់រស់ស៊ីដេកដេកមលក់ចង់ដេកដួលរមូលសំព្រិចតែទៅពេលដេកដេកលក់ចៅយាយនេះនិយាយថាឆ្នាំចែឯងដាក់ខ្លាំងហើយចៅដាក់អស់ហើយសំបីតែល្ងួយដេកហើយតែដេកក៏បានសម្រេចសួរថាយាយដេកលក់មែនតាយាយខ្លួននៅលើពុកចាដេកទៅងើបងើបអត់រួចតែពេលដេកដេកលក់ណាហ្នឹងហ្នឹងចិត្តមែនតែណាចិត្តតែស្រុកដើមហើយតែដេកអត់ដេកលក់តែកន្លះខែមិនស្អីសះនេះ25រៀលចៅក្លិនក៏អុបណាស់ក៏អុបញញក៏អុបផ្អែមបាញ់ឲ្យរបៀបញញហ្មងនេះយាយស្រឡាញ់ក្លិនហ្នឹងបើអ្នកចង់បានក្លិនញញញផ្អែមញញផ្អែមឲ្យញញចិត្តមិនផ្អែមឲ្យលវតលវនលវើយផ្អែមឲ្យញញបើនេះផ្អែមបែបអានេះផ្អែមបែបបាត់មុខអត់បានបាញ់ហើយចង់នៅក្បែរចង់បានក្លិនហ្នឹងហ្មងឧទាហរណ៍បាញ់ហើយអញ្ចឹងណាអត់ចង់ទៅចោលយើងទេព្រោះខ្លាចបាត់ក្លិនអុយល្អមែនតើក្លិននេះដឹងខ្លួនណាយាយនិយាយមួយម៉ាត់ឯងកុំឲ្យថានិយាយនិយាយចៅឯងដឹងខ្លួនឯងបាត់បង់ធម្មពលស្នេហ៍ប្តីពុនក៏ឆ្លុះគ្នាច្រើនបាត់បង់ធម្មពលស្នេហ៍សង្សារក៏ឆ្លុះគ្នាច្រើនអឺបាត់បង់លៀបសំណាងលុយកាក់ទ្រព្យសម្បត្តិអីអស់ហ្នឹងដោយសារអីរាសីយើងដាក់ហើយទឹកមកសាប់លក់លោលេងដាក់ធ្វើការលែងកាក់កបមនុស្សដល់បាតដីហើយចង់ដល់អញ្ចឹងហ្មងអីនេះទឹកអប់គេបាញ់ទេវតាទ្រពក៏ស្រឡាញ់ទេវតាវេហាក៏ស្រឡាញ់ទេវតាចក្រវាលក៏ស្រឡាញ់ទេវតាទៅណាមកណាទាំងបីទិសទេវតាស្រឡាញ់ណាទេវតាស្រឡាញ់នាំទ្រពសំណាងឲ្យយើងទេវតាស្អប់អត់ចូលចិត្តរត់ចោលយើងបាត់ទេវតាអត់ចូលចិត្តនៅជាមួយមនុស្សមាត់ដាច់ទេវតាអត់ចូលចិត្តនៅមនុស្សមនុស្សស្អុយខ្លួនទេវតាអត់ចូលចិត្តនៅជាមួយមនុស្សរាសីធ្លាក់រាសីធ្លាក់ចងចាមជ្រួញក្តៅក្រហាយទល់បធូនណាំងកលក្រហាយកលយុទេវតានៅជាមួយទេចែងខទឹកអប់យាយទៅចៅប្រុសក៏មានដែរណាចៅប្រុសចៅស្រីក្លិនមានដូចគ្នា10ធំ25ហើយមួយថែមក្រែមមួយយកទៅនៅមិនក្លិនទេទេយាយដាក់ឲ្យប្រាប់ឆ្នាំយាយដាក់ឲ្យធម្មពលចិត្តឲ្យត្រូវហ្មងតោះអញ្ចឹងសម្រាប់កងទី1ណានេះចែងឃើញរូបភាពនេះគេតំណាងឲ្យពេលវេលាអ្នកថ្ងៃអនាគតទៅមុខឲ្យចៅអត់ក្រទេចាណាគេថាអឺភាពមានបានភាពចម្រុងចម្រើនរបស់អ្នកទាំងអស់គ្នានឹងមកដល់នៅពេលអនាគតហើយនឹងរងចាំអ្នកអញ្ចឹងដូចយាយធ្លាប់មើលខ្លួនឯង20ឆ្នាំមុនយាយមើលគេថាយាយអនាគតទៅមុខ15ឆ្នាំខាងមុខយាយនឹងមានគ្រប់យ៉ាងនេះចំណុចនេះបច្ចុប្បន្ននេះហើយយាយជឿថាគ្រប់យ៉ាងដែលគេនៅរងចាំយើងទៅយកគឺយើងអ្នកប្រឹងទៅយកអញ្ចឹងចៅទាំងអស់នេះឬកងទី1អ្នកដែលមិនទាន់មានផ្ទះកុំទាន់អភ័យព្រួយតែមានផ្ទះប៉ុនមានផ្ទះសំណាងណានឹងនិយាយជាក់កន្លែងហ្នឹងណាចៅមិនទាន់ជោគជ័យចៅក៏កុំភ័យព្រួយដែរចៅប្រឹងទៅចៅនឹងជោគជ័យអនាគតចៅឃើញទេនេះហើយនេះចាប់ននសំណាងណាហើយលេខចក្រវាលនេះទៅក្នុងរូបភាពហ្នឹងគេតំណាងឲ្យភាពរីកចម្រើននឹងរុងរឿងនៃអនាគតនៃចក្រវាលរបស់ទាំងអស់គ្នាណាចាហើយនេះលេខ8គេថាលេខទ្រព្យបុណ្យអ្នកទាំងអស់នៅជាមួយទាំងអស់គ្នាហើយចក្រវាលនៅជាមួយទាំងអស់គ្នាភាពរីកចម្រើនរបស់ទាំងអស់គ្នាគឺជាគ្រប់យ៉ាងរបស់ទាំងអស់គ្នាភាពរីកចម្រើនរបស់យើងគឺជាគ្រប់យ៉ាងរបស់យើងជាងចង់រីកចម្រើនអត់យើងចង់បានល្អអត់ចាប់ដើមក្រោកមកដំបូងដែលចៅចំណុច0ចៅឆាតមកយាយមកយាយខ្ញុំចង់កាយជុកចតាជីវិតរបស់ខ្ញុំខ្ញុំចង់កាយរិស័យចេញយាយខ្ញុំឆ្នាំអីឥឡូវបើមិនជឿចៅឆាតមកយាយមកលោកយាយខ្ញុំឆ្នាំជូរលោកយាយខ្ញុំឆ្នាំឆ្លើយលោកយាយខ្ញុំឆ្នាំខែអាយុប៉ុន្មានចាស់មកយាយដឹងជោគវាសនាចៅចំណុចហ្នឹងហើយឧទាហរណ៍ចៅឆ្នាំជូតជូតមានជូរណាយាយរាប់ជូរក្រមឯងវាជួរក្រមវា19វានៅក្មេងវាអត់ទាន់មានការខំប្រឹងអីទេវានៅរៀនតែជូតជួនហ្នឹងបើមានកូនជួនហ្នឹងមួយទឹកអំបិលឲ្យកូនយកខ្សែដៃកថាទៅឲ្យកូនពាក់ដើម្បីកុំឲ្យជួបគ្រោះគ្រោះកបិតកជូត19ណាអឺជាពិសេសមនុស្សប្រុសកូនប្រុសប្រយ័ត្នប្រយែង ចាឯងស្ដាប់ព័ត៌មានមើលទៅពួកអាម៉ាងខុតម៉ាងខុតពួកអាក្មីងក្មេងអានឹងសិតតែពួកអាប្របាក់និយាយគ្នាទៅហើយគ្រោះវានឹងចូលមកដល់ក្នុងចន្លោះនឹងដូចគ្នា19 20គុត21ចា10 17 18 19មនុស្សប្រុស20គុតហ្នឹងគឺលេខកបតកដល់ពេលមនុស្សស្រី19 20គុត21 22លេខសយលេខបាត់បង់លេខគ្រោះលេខ0លេខកបតក22 21ហ្នឹងអញ្ចឹងនិយាយបញ្ជាក់ក្នុង2026ហ្នឹងចំណុចហ្នឹង26ហ្នឹងគឺឆ្នាំរកាណាហើយនឹងច21ហ្នឹងហើយសម្រាប់អឺឆ្នាំផ្សេងផ្សេងចង់ដឹងពីខ្លួនឯងចង់បានផលអីទៅល្អហើយប្រើអីទៅបានផលយើងត្រូវដឹងពីរាសីយើងយើងសើមរាសីយើងសិនឆាតបើយាយមកមិនថាចៅស្រីចាប់ដល់មានប្តីប្រពន្ធណាឬក៏មានសង្សារឬក៏នៅខ្លួនមួយលី single ដល់ចង់ឲ្យតែខ្លួនឯងបានល្អទាំងកាយទាំងចិត្តជួនកាលចិត្តរបស់ចៅល្ងិតមិនទៅគិតអត់យល់ពិបាកចិត្តពេកឆាតមកយាយទៅយាយចឹងយាយជួយចៅផងមើលចៅបាក់ចិត្តណាចៅចង់ឲ្យខ្លួនឯងឆ្លាស់ខួរក្បាលមានពលឺរាសីជាងនឹងយាយណែនាំទៅជាវទៅលុយយើងរកបានប៉ុន្តែបើយើងបាត់បង់សតិអារម្មណ៍បញ្ញាទៅរកលុយមិនបានទៀតបើលេលើហ្នឹងឬក៏យើងបាត់បង់សតិនោះមើលងាកមិនណាចៅណាទៅលោតទឹកអ្នកឡាយព័ត៌មានចាប់របូតឲ្យចេញទៅឲ្យទៅនាំមកឃើញអត់អឺប្រហែលថ្ងៃមុននោះចៅប្រុសប្រុសពីរនាក់គេណាត់នេះជិះម៉ូតូម្នាក់គ្រឿងទៅលោតទឹកព្រានយោវ៉ាចាប់បានមួយមកមួយទៅលោតទឹកក្រមឃើញទេដោយសារអីវាលងកាត់8ទិសអញ្ចឹងបដោយរហូតដល់គ្រប់យ៉ាងសភាវៈចិត្តគ្រប់គ្រងខ្លួនឯងបានទៅហើយអញ្ចឹងកុំបដោយមកមុំឆាតមកយាយទៅណាមកមុំសួរកូនជួយកូនកូនក៏ដោយចងំចងំដូចចៅណាម្សិលមួយថ្ងៃទៅមើលបន្ទុកប្រឡំមិនទាន់ជាប់ចង់ក៏បាត់វាលក្ខណៈថាគាត់ control ណាបានណាកូនស្រី15 16 17 18 19ពងពេញរៀនហ្នឹងពងពេញគិតច្រើនគិតរឿងរៀនផងគិតរឿងនេះរឿងនោះទៅពីទៅពីហ្នឹងជួយគាត់ទៅងូតទឹកអំបិលពាក់ខ្សែដៃកថាទៅបើថាអឺឃើញលោកពាក់ខ្សែដៃកម្មវាវាទៅដៃសេអសមកាត់នេះពាក់តែខ្សែដៃកថាទៅនេះពាក់ខ្សែដៃកថាទៅកថាវែងកថាខ្លីពាក់អន្តងខាងក៏បានពាក់ទៅបាច់ខ្វល់ថាឡែកអនាថាអីខ្សែដៃយាយនេះសំបីជំទាវក៏ពាក់ដែរយាយយាយមួយម៉ាត់ចៅរបស់យាយណាគាត់មានឋានៈដល់ជំទាវគាត់ទិញពាក់ដែរហើយគាត់អត់ពេជ្រពាក់មែនអត់មាសពាក់មែនបើកម្មធីមដល់មាសគាត់ពាក់យ៉ាងបាក់កប៉ុន្តែគាត់ថាខ្ញុំស្រឡាញ់ខ្សែដៃយាយឯងណាយាយខ្ញុំស្រឡាញ់តែស្អីអត់ខ្មៅហើយអត់រោលហើយអត់មាស់ខ្ញុំពាក់ខ្សែដៃយាយឯង5ឆ្នាំហើយហើយកូនខ្ញុំកូនគាត់4នាក់ពាក់គ្រប់កូនហើយពាក់2ខែដូរ1ខែដូរដូរឲ្យទិញហើយចង់ពាក់មួយឆ្នាំក៏អត់ខ្មៅតែគាត់ណាពាក់យូរពេកទៅវាធម្មពលអវិជ្ជមានវាស្រូបទាញយូរទៅពាក់វាអត់សុខភាពទេអញ្ចឹង2ខែ1ខែ2ខែ3ខែដូរអញ្ចឹងមើលនេះនិយាយតំដូរទៀតនេះខែថ្មីនេះនយោយសពមិនល្អមើលទៅដូរកុំនៅបដោយទៅវល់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 ហ្នឹងចៅអញអើយចៅយាយលុយរកបានតែអ្វីតែបាត់បង់ទៅរកមិនបានមកវិញទេលុយរកបានដូចយើងនិយាយចឹងបើរឿងលុយមិនរកបានទោះមានវល់វល់នៅក្នុងហ្នឹងតែសំខាន់បាត់ផ្លូវចិត្តបាត់ស្តិហ្នឹងធ្វើម៉េច control អាចបានតើឥឡូវយាយនឹងចាប់ដើមមើលកងទី2ណាយាយបញ្ចប់ឲ្យកងទី1នេះចក្រវាលនៅជាមួយយើងអាបិទគូតនេះចក្រវាលនៅជាមួយយើងចឹងចាឯងអស់ចាខ្លាំងមែនទេឲ្យតែចក្រវាលនៅមួយយើងសុំអីបានហ្នឹងហើយសុំអធិដ្ឋានចិត្តការបួងសួងការខំប្រឹងមកជាមួយគ្នាចៅអត់ក្រទេកងទី1អនាគតអត់ក្រទេតែបើថាពីអាយុ50ក្រាស់ទៅ60ហើយយាយអត់និយាយនិយាយធ្វើសក្តានុពលចុះវានៅក្នុងយុគ9ឧទាហរណ៍ថាចៅធ្វើ50មួយយុគទៀត20ឆ្នាំអញ្ចឹងវា70អាហ្នឹងក្បែរដូចប្រហែលប្រហែលយាយនេះវាប៉ុណ្ណឹងមិនមិនមានមិនក្រក៏ចាត់ទុកថាតមុខដែរតែឧទាហរណ៍ថា50ចុះអញ្ចឹងណាឧហា50ចុះអញ្ចឹងវាអាចនឹងខ្ទង់ថ្ងៃទៅមុខទៅមួយយុគទៀតទៅអាចនឹង65 55អីចឹងទៅចៅខ្លះទៅ30 20 20ឆ្នាំទៀត50ទៅអញ្ចឹងចៅទៅ30ប្រឹងទៅទៅចៅមិនក្រទេយាយតានីចាឲ្យតែចៅប្រឹងបើចៅឯងដេកធ្ងួយធ្ងោដេកអឺលូរតបអត់ប្រឹងរស់ស៊ីអញដឹងទេណាតែថាប្រឹងរស់ស៊ីធ្វើការងារទៅប្តីប្រពន្ធប្រឹងចាប់ដៃគ្នាឲ្យមានបានអញជឿថាមានតែក៏មិនប្រឹងឆ្លោះគ្នាប្រឹងលែងគ្នាងាកលែងងាកយកងាកលែងងាកយកឆ្លោះគ្នាព្រឹកឆ្លោះគ្នាល្ងាអាហ្នឹងអត់មានទេចង្រៃបាត់ហើយណាប្រឹងរស់ស៊ីខន្តីគ្នាមេត្តាគ្នាប្តីប្រពន្ធស្រឡាញ់គ្នាស្មោះគ្នាមេត្តាគ្នារស់ស៊ីឡើងដូចកម្មចដាតាតាឆ្លោះគ្នាខិតក្បត់គ្នារលែរលើឲ្យធ្លាក់ដុនដាបឲ្យប្រាប់ចាណាចាពីម៉ាថ្ងៃមុនព័ត៌មានហ៎មានប្តីឲ្យមិនណាត់ជួបប្រុសនៅពេញប្រុសច្បាច់កអាកងាប់ក្នុងបន្ទប់ផ្ទះសំណាក់ងាប់សយយ៉ាងไรផ្ទះសំណាក់គេទៀតមើលព័ត៌មានហ៎បងខំអាណិតហើយចៅស្រីអញហ្នឹងក៏ងាប់ក្នុងផ្ទះសំណាក់អញ្ចឹងវាថៃសុកសុកងាប់ផ្ទះសំណាក់មានអីណាត់ប្រុសប្តីផ្ទះសំណាក់ហើយមានប្តីឲ្យតំការ2ខែអាហ្នឹងគេនិយាយមើលព័ត៌មានអាហ្នឹងមកអីយាយយាយលត់និយាយចំណុចហ្នឹងមកកណោថាចៅអាធ្វើមិនក៏ដោយខ្លួនជាស្រីចេះស្រឡាញ់ខ្លួនចេះឲ្យតម្លៃខ្លួនវាមិនអញ្ចឹងអីភ្លើឃើញទេងាប់បាត់យុម៉ាន22អាខិតកហ្នឹងក៏22អើយអញកម្មរកកម្ម22ណាមកាណាអាមិស័យក៏លេខ0អាប្រុសក៏វាខិតគ្រោះកម្មសម្រាប់គេចូលគុកមួយជីវិតសម្រាប់នឹងមួយជីវិតឲ្យគុកអូខេអ្នកដែលជួបគ្រោះគេហៅគ្រោះមនុស្សជួបនោះជួបតាគ្រោះកម្មអ្នកដែលសាង គ្រោះអកុសលហ្នឹងអាចគេហៅថាជោគជតាគ្រោះអកុសលហ្នឹងថាយើងមានគ្រោះថ្នាក់អាហ្នឹងវាគ្រោះសូន្យជីវិតចាអាគេកសាងគ្រោះឲ្យយើងហ្នឹងដូចអញ្ចឹងសុកសុកទៅដេកមួយគេឲ្យគេសម្លាប់ចោលចន្ទៈណាហ្នឹងឃើញគ្រោះកម្មហ៎ហើយតែមើលមិនរកា22យាយឡាយតាំងដើមឆ្នាំមិនមែនទៅកាត់ឡើងហើយយាយមកនិយាយចាំមើលវីដេអូចាស់យាយអាយុម៉ានយុម៉ានរៀបរាប់ទាំងអស់ចុចចំចំហ្មងមានអាដឹងអត់ស្ដាប់ផងអាយុយើងកំពុងតែមានគ្រោះអាយុយើងកំពុងតែដាក់គេសាងខ្លួនឲ្យល្អគេប្រយ័ត្នប្រយែងមិនមែនដើរចូលទេចៅណាឧទាហរណ៍ដូចយាយកំពុងនិយាយចឹងអាយុ22រកា2026លេខ0លេខគ្រោះលេខកបិតកមិនមែនលេខដើរគូទេលេខពិឃាតស្នេហ៍លេខអន្តរាយជីវិតការក៏យាយហាមការនេះមិនចៅទៅការពីខែវាផិតប្តីទៅជួបប្រុសប្រុសសម្រាប់ចៅទេសនៈមើលព័ត៌មានអានេះយាយលើកព័ត៌មានមកនិយាយទេអាហ្នឹងជាឧទាហរណ៍អញ្ចឹងឃើញយើងមិនតឹងមិនតន់ដល់គូហើយយើងជួបគូកម្មមកប្រឃាតយើងទៀតឃើញអត់ឃើញទេបើសិនជាគាត់ធម្មតាទៅអាបកាហើយអាការហើយវាជ្រុលហើយការទៅប្តីពុនយើងក្រាបក្បាលដល់កទេប៉ុន្តែយើងត្រូវខន្តីចិត្តកុំប្រភ្លីប្រភ្លើកុំរីមីស្នេហ៍ធ្វើចិត្តឲ្យវាមានគុណធម៌មានធម៌នៅក្នុងខ្លួនមិនមែនតែប្រព្រឹត្តអញ្ចឹងទេឃើញទេគឺវាកម្មវាទាញលឿនទេមនុស្សកាលណារិស័យដាក់ហើយយអូនដាក់ហើយរិស័យសូនហើយសាងកម្មទៀតលឿនណាស់មកដល់លឿនហ្មងអញ្ចឹងហើយគេឲ្យសាងបុណ្យគេឲ្យធ្វើល្អមនុស្សរិស័យដាក់គេឲ្យធ្វើបុណ្យគេឲ្យធ្វើល្អសាងល្អប្រព្រឹត្តល្អអាធ្វើល្អភាពស្មោះត្រង់ប្តីប្រពន្ធដៃគូជីវិតសាងល្អប្រព្រឹត្តល្អទង្វើល្អវាចាក់ការសម្លាប់សត្វគេឲ្យទៅប្រឡែងសត្វអាយុវែងមិនមែនតែសម្លាប់សត្វឯងសម្លាប់មនុស្សទៀតគេអត់អាសម្លាប់គេចូលគុកអាអ្នកមានគ្រោះកម្មហ្នឹងងាប់បានទេនេះមិននិយាយពងនិយាយនិយាយឲ្យនេះបដាដដែលជាឧទាហរណ៍ចំណុចខ្លះឲ្យចៅស្វែងយល់ពិតប្រកបគឺវាបែបហ្នឹងណាគឺវាបែបហ្នឹងហើយចៅប្រុសបើកឡានទៅឲ្យគេឲ្យជន់ហ្គាមិនធ្លាក់ចូលទឹកហ្នឹងលិចឡានចូលទឹកស្លាប់បាត់ហ្នឹងមើលអាយុប្រហែលអាយុ24ឆ្នាំអីធ្វើឆ្លើអីម៉ែអឺម៉ែម៉ែ24 24ឆ្នាំមិនឆុងខែហ្នឹងហើយឆុងទាំងឆ្នាំទៀតហើយយាយហាមឲ្យទៅលេងទឹកគាត់មិនលេងទឹកណាគាត់ជិះឡានហើយមិនឡានស្រាក់ចូលទឹកអាហ្នឹងយាយមើលព័ត៌មានណាយាយដឹងអាយុគាត់គឺធម្មតាគេសភាអាយុហើយគេសភាអាយុហើយចាឯងតាមដានមើលបានជឿយាយហើយចឹងពេលដែលខ្លះយើងលឺយើងអីយើងប្រយ័ត្នទៅយើង care ខ្លួនឯងហើយយាយមិនមែនពលសង្គមទេយាយចុចចំចំឈ្មោះចុចចំចំឈ្មោះចុចចំចំអាយុឆ្នាំតាំងខែតាំងពេលវេលាយាយចុចឲ្យចំចំដឹងប្រយ័ត្នប្រយែងទៅមិនដឹងហើយមកចាញ់ចាលអាយាយឌឺដងសាច់មកអាយាយមិនដឹងហើយគ្រុនញាក់គ្រុនញ័រចូលក្រុមខែទេយើងប្រយ័ត្នយើង care លើរិស័យឃើញទេរិស័យដាក់គ្រោះកាច់គ្រោះខែគ្រោះថ្ងៃគ្រោះឆ្នាំមិនមែនឲ្យជឿហុងស៊ុយមិនឲ្យជឿគ្រូរហូតដល់បាត់បង់បញ្ញាទេប៉ុន្តែសំខាន់យើងមានបញ្ញាក្នុងការជួយខ្លួនឯងមានក្តីសុខក្តីសុខក្នុងបច្ចុប្បន្នហ្នឹងបញ្ញានៃក្តីសុខបញ្ញាភ្លឺស្វាងគិតល្អវិជ្ជមានបញ្ញាភ្លឺស្វាងក្នុងការជួយខ្លួនឯងយើងអាចយកសេមសិលល្អទៅលៀងសយលៀងអីចេះអាចាស់ចង្រៃមើលអីចេះឃើញទេមិនយើងនៅរឹងត្អឹងនៅលលើលើនៅនឹងអញ្ចឹងទេហើយយើងចេះជួយខ្លួនឯងឲ្យល្អគេចង់បានល្អអីអ្នកណាគេឲ្យល្អយើងក្រៅខ្លួនយើងខ្លួនឯងតើឥឡូវយើងមើលបន្តសម្រាប់កងទី2យើងញ៉ាំទឹកណាសិនខ្លាចតអស់ថ្មទេចៅអើយអញចេះវត្តអើយរសល់30%ទៀតនិយាយដល់ថ្មទៀតចាំតិចលើកទី2លោកយាយចាចាចាចៅយាយ និយាយបញ្ជាក់ណាកងទី1មិញណាបើយើងនិយាយមនុស្សទេវតាគេថាមនុស្សដែលមានធម៌ពលទេវតាថែរក្សាចៅប្រើជាប្រភេទវត្ថុមង្គលទៅតាមឆ្នាំដូចជាបតងខ្សែកខ្សែដៃចៅចង់បានលៀបសំណាងលុយកាក់ហូរចូលមកលក់ដូរដាច់ឬក៏លុយកាក់ចូលមកធូធូពាក់ដៃស្ដាំខ្សែដៃណាបើចៅចង់បានស្នេហាប្តីប្រពន្ធស្រឡាញ់គ្នាកើនឡើងពាក់ដៃឆ្វេងនឹងពាក់ខ្សែដៃនេះបើសិនជាចៅចង់បានទាំងអស់ពាក់ទាំងសងខាងនេះពាក់ទាំងសងខាងអញ្ចឹងទៅវាមកទាំងអស់ហើយហើយទី1ទឹកអប់កុំឲ្យអត់ទឹកអប់ហើយនឹងក្រែមទេវតាចូលចិត្តស្អាតអញ្ចឹងទេវតានៅជាមួយយើងយើងត្រូវបង្កើតធម៌ពលទេវតាក្តីបំណងប្រាថ្នារបស់យើងបានសម្រេចលឿនហើយការគេហៅថាងើហេងខ្លួនឯងឬក៏ងើហេងតម្រង់មុខឬក៏ហុងស៊ុយទូខ្លួនហ្នឹងចាយបន្ថែមដោយធម៌ពលទឹកអប់កុំឲ្យអត់ទឹកអប់យកទឹកអប់នៅមានគ្រឿងក្អូបហើយជាប់បានយូរអញ្ចឹងទៅប្រើដូចភេទទឹកអប់របស់យាយយកឯងឆាតមកចង់បានអាល្អល្អឆាតមកយាយមកហើយក្រែមអញ្ចឹងទៅអាហ្នឹងយាយចង់បញ្ជាក់ថាអ្នកដែលជ្រើសកងទី1ណាចាយមើលចរិតកងទី1បើយើងនិយាយវិញបើយាយឬកងទី1ដែរមិញចម្លើយវាគ្មានតែខុសពីចរិតឯងបានហេតុតចរិតមើលចរិតយាយមើលមើលចរិតយាយមើលហើយមើលហេតុការណ៍ជីវិតរបស់យាយនោះវាគ្មានខុសពីចរិតឯងបានទេប៉ុន្តែគាត់តែលទ្ធផលវាខុសគ្នាការខំប្រឹងការសាងវាខុសគ្នាចាយើងចូលចិត្តសាងខ្លួនឯងមានពលឺចាពលឺកាយពលឺរាសីហើយយើងចិត្តចូលចិត្តសាងភាពងៅហេងឬក៏ហុងស៊ុយឲ្យខ្លួនឯងងៅហេងតម្រង់មុខភាពស្អាតក្រែមអឺហុងស៊ុយទឹកអប់ហុងស៊ុយក្លិនក្អូបអញ្ចឹងគឺយាយប្រើអញ្ចឹងណាអាហ្នឹងការបន្ថែមហើយវាចាទាំងអស់នេះសួរខ្លួនឯងមើលស្អីក៏អត់ស្អីក៏អត់ចាស់ខ្លះក៏អត់ចូលចិត្តលាបក្រែមចាស់ខ្លះថាអត់ចូលចិត្តទឹកអប់អឺចាស់ខ្លះអត់ចូលអត់ហ៊ានពាក់ខ្សែដៃនឹងមិនបានថាល្អពីមុនខុសឥឡូវចៅខ្លះពីមុនមកមិនដែលមានចៅខ្លះក៏និយាយណាខមមិនពីមុនមកមិនដែលមានហុងស៊ុយមានខ្សែដៃមានខ្សែកពីមុនរឿងពីមុនពីមុនគឺជារឿងមុនដែលពិភពលោកអត់បានមើលគ្នាឃើញអត់ដល់អាណាហុងស៊ុយហុងស៊ុយអាណានៅតាណាកលៀតណាខ្វល់ទេតែសម័យនេះគឺសម័យដែលគេបង្ហាញការពិតនៃការបដិសង្គមឃើញទេអញ្ចឹងប្រព័ន្ធផ្សាយវាមានច្រើនមាន YouTube មាន TikTok មាន Facebook មានគឺផ្សាយទលំទលាយពិភពលោកឃើញគ្នានៅទីណាក៏មើលឃើញគ្នាដូចសម័យភ្នែកទឹកអញ្ចឹងហើយសួរថាយើងអត់ដឹងមិនយើងអត់ឃើញមិនហាយាយសួរហើយក៏នៅតែយកអាក្បួនអឺនិយាយពាក្យថាពីមុនពីមុនផ្សេងពីមុនយើងជាអតិកោឥឡូវគេជាយន្តហោះឃើញអត់យល់ទេអឺអញឆ្ងល់ចៅអញវាចិត្តចិត្តប្រៀបធៀបតែវាអត់គិតប្រៀបធៀបពេលវេលាកលុចកលុចកលៈទេសៈបច្ចុប្បន្នអតីតកាលពីសម័យបុរាណហ្នឹងឥឡូវគេហៅសម័យកាលឥឡូវខុសគ្នាឥឡូវផ្សេងហើយទៅប្រព័ន្ធឆ្នាំខាងមុខទៅផ្សេងពីឥឡូវទៀតអញ្ចឹងយើងត្រូវរស់នៅក្នុងបច្ចុប្បន្នវាតនឥឡូវហ្នឹងតនឥឡូវហ្នឹងយុគ9យុគ8យុគ9យុគសម័យកាលគេជឿនលឿនគេបច្ចេកវិទ្យាគេអនឡាញអឺគេបង្ហាញការប៉ັດឃើញក៏ហ្នឹងរឿងអីការពិតក៏នៅក្នុងនឹងតែបង្ហាញជើចាយមើលក្នុងបណ្ដាញសង្គមហ្នឹងឯងឃើញអាការពិតស្អីក្នុងឃើញអស់អាណាឡាយណែណាឆ្លោះគ្នាណាណាគេប្រវាញ់ណារោគយុទ្ធធមឃើញឡាយគេដឹងខ្ទេចឡើយហ្នឹងឃើញទេអញ្ចឹងគេត្រូវដឹងសួស្តីលោកយាយចាសួស្តីចៅអឺវ៉ាយលោកស្អីគេមកអានចេញបានកំងបានក្រែមដោយលោកយាយលក់កាលមុនអស់លោកយាយនេះចៅក្រែមក្រែមយាយពងលៀននេះឈុត25ចាយកទឹកអត់ YSL នេះនិយាយនៅមកអឺអានេះច្រឡំចៅនឹងយកអាប៉ះវែងនេះចាយកទឹកអប់ក្លិនផ្កានេះក្លិនអានេះក្លិនផ្កា25រៀល10ធំណាចាញ់ប្រើបានយូរក្លិនវាក្អូបផ្អែមឆ្ងាញ់ក្លិនវាបែបប្រើទៅមានអារម្មណ៍ថាក្អូបឆ្ងាញ់ហ្មង25រៀលនិយាយថែមនិយាយថែមអំបិលលាងសយឲ្យមួយនឹងក្រែមមួយអញ្ចឹងយាយបាន3មុខយកទៅប្រើទៅរបស់យាយពិធីហើយទៅដល់គឺហេងប្រាប់តែឆ្នាំមកយាយពិធីឲ្យតោះអ្នកចង់បានឈុតទឹកអប់10ធំយាយទៅទឹកអប់10ធំឲ្យយាយលក់ដាច់ណាចៅស្រីចៅប្រុសយាយលក់ដាច់ខ្លាំងយាយត្រង់មកហើយបើចៅប្រុសគាត់អត់យកទឹកអប់អស់ចាយកគាត់អត់យកក្រែមយាយដាក់ foam លាងមុខឲ្យទៅចៅប្រុសចង់បានណាយាយដាក់ foam លាងមុខឲ្យឬក៏អឺស្អីគេម៉ាស់បិទមុខទៅបិទមុខឲ្យសស្អាតទៅនិយាយថែមឲ្យអត់អីទេនិយាយថែមឲ្យឲ្យអត់ទេតែឥឡូវយើងចាប់ដើមមើលកងទី2អ្នកជ្រើសរើសកងទី2ចូលមកចាកងទី2ចំណុចដំបូងដែលអ្នកទាំងអស់គ្នាកងទី2ណាចាណាចាចំណុចដំបូងនៃចក្រវាលត្រូវប្រាប់យើងគឺយើងត្រូវកែប្រែខ្លួនឯងកែប្រែខ្លួនឯងចឹងអ្នកទាំងអស់គ្នាកងទី2ត្រូវប្រែកែប្រែកែប្រែខ្លួនឯងតែកែប្រែអញ្ចឹងពីមុនយើងធ្លាប់គិតអវិជ្ជមានយើងប្រែជាគិតវិជ្ជមានវិញមកពីមុនយើងខ្សោយឥឡូវយើងចាប់ផ្ដើមខ្លាំងខ្លាំងធម្មពលចិត្តខ្លាំងនៃការគិតខ្លាំងនៃការគេថាបណ្ដោះខ្លួនឯងឲ្យមានចក្ខុវិស័យណាទស្សនវិស័យមនុស្សដែលមានគំនិតវិជ្ជមានមនុស្សដែលប្រកប នៅការងារមុខរបររស់ស៊ីមនុស្សដែលចាប់ផ្ដើមក្រោកមកអោបសោបនៃអនាគតរបស់ខ្លួនឯងយើងដូចត្រីវិស័យហ្នឹងដាក់ទិសដៅទៅអនាគតខ្លួនឯងឲ្យបានល្អអញ្ចឹងគេថាចេះភាពប៉ិនប្រសប់នៃការបង្កើតឡើងដោយខ្លួនឯងអញ្ចឹងកងទី2ចៅត្រូវតែបង្កើតនៅសមត្ថភាពរបស់ខ្លួនឯងដើម្បីឲ្យខ្លួនឯងទទួលបាននៅលទ្ធផលល្អនៅពេលវេលាអនាគតគេថាផ្លូវត្រូវទៅថ្មីពីមុនយើងអត់សូវដឹងថាអូប្រទេសជាតិរីកចម្រើនឬក៏សង្គមជាតិមួយនោះវារីកចម្រើនឬក៏ការងារមួយនោះវារីកចម្រើនរបៀបណាប៉ុន្តែឥឡូវយើងត្រូវចាប់ផ្ដើមយើងត្រូវចាប់ផ្ដើមពីមុនយើងអត់ចេះធ្វើអីឥឡូវយើងត្រូវចេះណាពីមុនយើងមិនសូវឆ្លាតយើងត្រូវឆ្លាតអញ្ចឹងអាការកែប្រែរបស់ទាំងអស់គ្នាគឺការកែប្រែមិនមែនកែប្រែពីឆ្លាតទៅល្ងងទេណាចៅកែប្រែពីមិនសូវឆ្លាតទៅជាឆ្លាតគេថាការអភិវឌ្ឍខ្លួនខ្លាំងមែនតើនៅក្នុងពេលវេលាហ្នឹងទៅយកមួយហ្នឹងណាអញ្ចឹងសម្រាប់កងទី2គឺការផ្លាស់ប្ដូរខ្លួនឯងផ្លាស់ប្ដូរដោយត្រីវិស័យហ្នឹងហើយផ្លាស់ប្ដូរទិសដៅថ្មីនៃអនាគតអញ្ចឹងពីមុនជារឿងពីមុនអ្នកទាំងអស់គ្នាបានកំណត់ខ្លួនបែបហ្នឹងអញ្ចឹងយាយសូមសរសើរអរគុណណាចា good សម្រាប់ត្រឡប់មួយនេះគឺយាយមានតែការគ្រប់គ្រងទេសូម្បីតែយាយធ្លាប់បរាជ័យយាយក៏ធ្លាប់ដាក់ទិសដៅថ្មីសម្រាប់ខ្លួនឯងដែរបើយើងមិនបរាជ័យក៏យើងអត់ឃើញលទ្ធផលនៃបច្ចុប្បន្នហ្នឹងដែរព្រោះមនុស្សយើងខ្លះពេលដែលអត់មានការបរាជ័យសោះវង្វេងចាអញ្ចឹងពេលដែលយើងបរាជ័យយើងបាត់បង់យើងសាងម្ដងទៀតយើងនឹងខំរក្សាអ្វីដែលយើងមានឲ្យគង់ឲ្យព្រោះយើងធ្លាប់បាត់បង់យើងខ្លាចទៀតអញ្ចឹងណាជើងគ្រប់យ៉ាងដូចយើងនិយាយថាកងទី2គឺមនុស្សធ្លាប់បាត់បង់គ្រប់យ៉ាងហើយគឺចាប់ផ្ដើមគ្រប់យ៉ាងឡើងវិញហើយចាប់ផ្ដើមកែប្រែខ្លួនឯងដូចគ្នាពីមុនមិនសូវខ្វល់ពីខ្លួនឯងឥឡូវខ្វល់ពីមុនមិនសូវខ្វល់ពីជំនឿឥឡូវជឿអឺជឿជាក់លើខ្លួនឯងអញ្ចឹងទៅអឺពីមុនបែបចំណាយពេលវេលាចោលតែឥឡូវពេលវេលាគឺមានតម្លៃអញ្ចឹងសម្រាប់កងទី2គឺបានផ្លាស់ប្ដូរខ្លួនឯងពីភាពអវិជ្ជមានទៅរកភាពវិជ្ជមានខ្លាំងមែនទែនគ្រប់ត្រចៅកងទី2និយាយគ្រប់ត្រនៅអ្វីដែលចៅកំពុងតែគិតនឹងអភិវឌ្ឍខ្លួនឯងណាតែសម្រាប់ចៅដែលកំពុងតែដេកដួលរមូលសំព្រិចក្រោកឡើងអាពួកដេកដួលរមូលសំក្រិចអាដេកខ្ជិលដេកដួលរមូលសំក្រិចដេកចាំសំណាងដេកអឺត្អូញត្អែរៀបរាប់ក្រោកក្រោកឲ្យស៊ូខ្លួនឯងចង់បានអីក្រោកឲ្យស៊ូខ្លួនឯងអនាគត20ឆ្នាំទៅមុខស្មើនឹងយុគ9ណាចង់បានអនាគតបែបម៉េចបើក្រោកមកចង់បានអនាគតល្អចង់បានភាពជោគជ័យរីកចម្រើនចង់បានឲ្យខ្លួនឯងមានបានមានគ្រប់យ៉ាងនៃក្តីសម័យក្រោកមកតែបើក្រោកមកស៊ូខ្លួនឯងចង់បានអីអត់អត់ដេកទៅទៅក្រោកមកចង់ជោគជ័យជីវិតចង់មានការងារមុខរបរចង់បានអនាគតល្អអត់ស៊ូខ្លួនឯងចាអត់ដេកទៅទៅនៅឡៃណាសុកនៅចឹងទៅនៅខងខែសុកក៏នៅទៅទៅដេកដួលរមូលសំក្រិចក្របភួយទៅទៅណាអាហ្នឹងយើងបញ្ជាក់កន្លែងហ្នឹងព្រោះនេះមិនមែនជាមនុស្សដែលដេកដួលទេរូបភាពមួយនេះគឺជាមនុស្សដែលមានសកម្មភាពមនុស្សដែលកំពុងតែបត់បែនរូបរាងកាយខ្លួនឯងនៅក្នុងជីវិតមួយដែលគេថាតាមកលៈទេសៈមិនមែនមនុស្សដែលដេកញ័រញាក់អញ្ចឹងនៅក្នុងអត្តន័យកងថារ៉ុតវាប្រកាសជាមានអ្នកញ័រញាក់វាប្រកាសជាមានអ្នកល្វះល្វៀងវាមានដូចគ្នាទាំងអស់ណាអឺអញ្ចឹងដូចយើងនិយាយមិញអញ្ចឹងវាមានផលវិជ្ជមាននិងអវិជ្ជមាននៅលើចៅអញ្ចឹងបើអ្នកណាចង់ដេកដួលរមូលសំព្រឹកទៀតដេកទៀតទៅដេកទៀតកុំក្រោកតែបើអ្នកណាម្នាក់ដែលស៊ូខ្លួនឯងឲ្យបានចម្លើយខ្ញុំត្រូវយកគ្រប់យ៉ាងដែលខ្ញុំបាត់បង់ខ្ញុំត្រូវចាប់ផ្ដើមយកអ្វីដែលខ្ញុំចង់បានចង់មានផ្ទះមានលុយមានឡានមានអនាគតល្អចង់មានមុខរបររកស៊ីរីកចម្រើនចង់ចាប់ផ្ដើមពីចំណុច0ក៏ដោយចាប់ផ្ដើមពីចំណុចទី1ក៏ដោយបើបាត់បង់គ្រប់យ៉ាងត្រូវចាប់ផ្ដើមគ្រប់យ៉ាងមកវិញចាប់ផ្ដើមពីចំណុចទី1ទៅជី0ទៅក៏ដោយបើមិនទាន់ធ្លាប់មានអ្វីបាត់បង់ទេគ្រាន់តែតែចាប់ផ្ដើមកវៃកឆ្នាំងក៏ត្រូវដាក់គោលដៅខ្លួនឯងនេះអ្នកខ្លះទៅការហើយអញ្ចឹងទៅអូកវៃកឆ្នាំងកចានកឆ្នាំងតោះប្រឹងទៅមុខទៀតមិនកវៃកឆ្នាំងកាលបានខែពីខែឆ្លោះគ្នាគ្រឹះថ្មិញដាក់គ្នាវាយគ្នាឆ្លោះគ្នាលែងគ្នាផាត់ក្បាត់គ្នាអត់ទេណាដាក់គោលដៅទៅអនាគតចង់បានអីចង់បានរបស់ដែលខ្លួនយើងចង់បានធម្មតាអឺឃើញគេមានវិឡានៅហើយมึงទៅដល់ចូលក្រុមខែអញ្ចឹងហ៎ខ្ញុំត្រូវយកវិឡាម៉ូតហ្នឹងស្រឡាញ់ម៉ូតហ្នឹងឃើញគេជិះឡានជិះឡានស្រឡាញ់ឡានហ្នឹងអានេះបើថាក្តីសម័យក្តីសម័យឲ្យណោតតយោមិនសម័យចោលដែលចៃយ៉ាក់ស្មុកសម័យសម័យសម័យដល់ឡើងតតអត់ទេអត់យកទេបាក់យកអត់ចឹងឯណាចាអញ្ចឹងកងទី2ភាពវិជ្ជមានអវិជ្ជមានរបស់អ្នកនរគ្នានេះគឺវានៅក្នុងការកំណត់គោលដៅការបត់បែនខ្លួនឯងណាការប្រែប្រួលខ្លួនឯងណាទៅយកអ្វីដែលយើងកំពុងតែមានគោលដៅទៅយកបើយើងនិយាយវិញកងទី1នេះបើយើងស្តៀងប្រស្នាស្តៀងនិយាយកាល20ឆ្នាំមុនកំពុងស្ថិតនៅក្នុងចំណុចផ្លាស់ប្ដូរខ្លួនឯងកំពុងស្ថិតនៅក្នុងចំណុចបាត់បង់គ្រប់យ៉ាងហើយក្រោកមកចាប់ដើមពីចំណុច0នឹងឯងអញ្ចឹងដូចនិយាយកាល20ឆ្នាំមុនអញ្ចឹងកងទី1ណាអើកងទី2អធិស្ឋានអញ្ចឹងការចាប់ដើមវិញណាតែចាប់ដើមវិញដូចយើងនិយាយមិញអញ្ចឹងផលដែលបានគឺនៅខាងមុខប៉ុន្តែឥឡូវនេះគឺការខំប្រឹងមិនមែនមួយថ្ងៃជោគជ័យមិនមែនមួយខែជោគជ័យមិនមែនមួយឆ្នាំជោគជ័យប៉ុន្តែត្រូវប្រឹងគ្មានដែនកំណត់ហើយប្រឹងនឹងប្រឹងដោយធម៌ពលដែលសក្តានុពលប្រឹងដោយជឿជាក់ថាធ្វើបានហើយសង្ឃឹមមិនមែនប្រឹងតាមពេញបែបណាចាខ្លះប្រឹងទាំងត្អូញត្អែរៀបរាប់ចាប្រឹងប្រឹងប្រឹងវេទនាណាខ្ញុំក្រណាខ្ញុំប្រឹងណាយីរងថ្ងៃតែខ្ញុំវេទនាកុំនិយាយខ្លួនឯងចឹងកុំដាក់ធានាខ្លួនឯងចឹងខ្ញុំប្រឹងណាស់រងថ្ងៃតែខ្ញុំនឹងជោគជ័យគ្រប់យ៉ាងនឹងយកគ្រប់យ៉ាងត្រឡប់វិញឲ្យបែរណែណាបាននិយាយនិយាយខ្លួននិយាយពីមុនចឹង រងថ្ងៃគ្មានពេលតនេទេចាយកលុយទិញផ្ទះទិញវិឡាទិញដីទិញផ្ទះទិញឡានទិញវាទិញពេជ្រហេនិយាយខ្លួនឯងវិជ្ជមានចឹងមកខ្ញុំប្រឹងណាស់យាយខ្ញុំប្រឹងណាស់រាល់ថ្ងៃគ្មានពេលសម្រាប់ទេចៅវេទនាណាស់ទៅទៅឆ្លៀតថែមមកវេទនាមកទៅអីទៀតចៅចៅពងវេទនាអអត់វេទនាទេអញពងរីករាយណាស់អូអញមានយ៉ាងដៃវេទនាដាច់ដៃដាច់ជើងទេអាកាលណានៅម្រាមដៃម្រាមជើងនៅកញ្ចក់ខ្ញុំអញប្រឹងទៅដល់ទីបំផុតកុំអាដែលវាប្រឹងទៅប្រឹងចុងក្រោយបិទគូតដាក់ធានីខ្លួនឯងយាយចៅថ្ងៃប្រឹងគ្មានពេលសម្រាប់ទេយាយណាចៅហត់ណាស់ចៅវេទនាណាស់កុំវេទនាចៅប្រឹងគ្រប់យ៉ាងគឺជាក្តីសម័យបើយើងចង់យកគ្រប់យ៉ាងត្រឡប់មកវិញយើងចង់យកគ្រប់យ៉ាងបំពេញចាសេចក្តីសុខនៅអនាគតឲ្យកូនក្នុងខ្លួនឯងពេលចាស់ទៅទុកទ្រព្យឲ្យខ្លួនឯងនៅពេលចាស់ទៅទៀតកូនឲ្យតម្រេះទៅចាស់ទៅយើងមានលុយមានកាក់សល់ឬសល់ទ្រព្យយាយតាយើងស៊ីស្លាមលូទៅវត្តទៅវាមានក្តីសុខកុំរស់រសាកូនទៀតមានប្រឹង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 ចុងក្រោយទៅបបាឲ្យកូននោះវាមិនបានគិតយើងឯងងាប់លៀនដាត់ថ្លិនរលុយស៊ីស្លាមលូមឃើញឡើគិតខ្លួនឯងទៀតយាយមនុស្សយាយប្រាប់យាយយាយមានចាក់ហូបវិស័យណាកូនឲ្យរៀនឲ្យតម្រេះអត់តែអត់ឲ្យចែកទ្រព្យឯងអស់ឲ្យចុងក្រោយតែនៅមួយកូននេះអត់កូនណាឯងនៅជាមួយដែរនៅមួយខ្លួនឯងអញលើកអញលូនលេងរួចអញដើរលេងរួចអញតែខ្យល់ប៉ិតអញដុតចោលអញទៅតាណាតាទៅអញលេងខ្វល់អញទៅបាត់ហើយពេលខ្លះយើងច្បាស់លាស់ក្នុងសភាវៈជាមនុស្សយើងច្បាស់រាល់ចិត្តកាយវិញ្ញាណរបស់យើងរួមរកប៊ីព្រងវំថាស្អីក៏មកក្បែរយើងបានទេចៅចាមកក្បែរយើងបែបអវិជ្ជមានមកបានទេចូលចោះទេចឹងចែកទាំងអស់រឿងមមផ្លូវចិត្តទាំងការគិតដោតគ្រប់បែបយ៉ាងទៅលះលះដូចយាយហើយចាសុកហ่ะចៅយកកងទី2យាយចាអូខេចៅអញ្ចឹងកងទី2គឺការចាប់ផ្ដើមការប្រែប្រួលខ្លួនឯងការចាប់ផ្ដើមឲ្យខ្លួនឯងមានគ្រប់យ៉ាងក្តីសម័យរបស់យើងយកមកអ្នកខ្លះពីមុនអត់ជឿលើហុងស៊ុយលើជឿអ្នកខ្លះអត់សូវជឿឥឡូវជឿអញ្ចឹងណាចាប់ផ្ដើមឲ្យខ្លួនឯងស្គាល់ម្ដងតិចម្ដងទេអ្វីទៅជាធម្មពលល្អអ្វីទៅជាហុងស៊ុយនេះចៅកងទី2យាយមើលឃើញណាចាចាប់ផ្ដើមមក kick care ខ្លួនឯងចាប់ផ្ដើមឲ្យស្គាល់ខ្លួនឯងចាប់ផ្ដើមខ្លួនឯងស្គាល់ពីហុងស៊ុយពីធម្មពលពន្លឺចាចាពីមុនមកយើងកុំនិយាយពីមុនធ្លាប់ជួបបញ្ហាបាត់បង់ការឈឺចាប់តែចៅបានយកការឈឺចាប់ហ្នឹងមកប្រែក្លាយជាភាពរឹងមាំដូចដូចដាវកាន់តែលុតកាន់សិតសំលៀងកាន់តែមុតចឹងដូចគ្នាចឹងជីវិតយើងកាន់តែជួបការលំបាកយើងកាន់តែរឹងមាំជីវិតយើងជួបការលំបាកយើងកាន់តែពូកែអញ្ចឹងណាអញ្ចឹងយើងប្រៀបធៀបបែបហ្នឹងជីវិតរបស់ចៅកងទី2គឺបែបហ្នឹងអញ្ចឹងចៅមិនបារម្ភទេជីវិតរបស់ចៅគឺដូចកបិតសំលៀងចឹងគឺមុតល្អណាស់ចឹងគឺពូកែណាស់គឺញញណាស់ឆ្លាតណាស់វៀងវៃណាស់ចេះជួយខ្លួនឯងឆ្លាតចៅកងទី2បើថាអូឃើញយាយផអីឆាប់បឹបឆ្លៀតបានឆ្លៀតអត់មានទុកអូកាឡាចាំពីរខែទៀតឡើងចាំពីរខែទៀតអស់គ្រប់យ៉ាងអស់ទាំងរាសីអស់ទាំងដួងជីវិតទៀតអត់ទេឆ្លៀតឆ្លៀតមកឆ្លៀតដល់ចៅឲ្យដូចដៃ1000ចឹងណាដូចដៃ1000ដូចទេវតាបណ្ឌព្រំនេះមនុស្សគេហៅមនុស្សឆ្លៀតឲ្យខ្លួនឯងបានសុខអូយប្រកែអាមិនមិនទៅសំខាន់ឆ្លៀតមនុស្សឆ្លៀតឲ្យខ្លួនឯងបានទទួលបានផលលឿនណាគេថាគិតលះធ្វើលះគិតលឿនធ្វើលឿនផលមិនមិនសំខាន់សំខាន់ឥឡូវហ្នឹងអញគិតឥឡូវហ្នឹងចង់បានផលតែមនុស្សដែលគិតនៅផ្លូវវិជ្ជមានច្រើនណាថាឥឡូវស្ដាប់យាយយល់យាយយាយចេះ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 អូយសរសើរចានេះប្រកែណាដូចទេវតាគេហៅដូចមនុស្សទេវតាបជាចិត្តណាថា control ខ្លួនឯងទៅលើផ្លូវល្អច្រើនណាស្ដាប់យាយមើលស្ដាប់ស្ដាប់ឆាប់និយាយក្រឹងយាយមិនចង់បាននេះយាយមិនចង់យកនេះនិយាយទៅដូចជួយខ្លួនឯងលឿនមែនតើកងទី2ហ្នឹងគឺមនុស្សល្វះល្វៀងក្នុងការជួយខ្លួនឯងណាចាហើយក្នុងការបត់បែនជីវិតខ្លួនឯងលឿនណាចង់មិនក៏បានលក្ខណៈអញ្ចឹងបើយើងនិយាយចាំថាដូចមនុស្សដែលធ្លាប់ឆ្លងកាត់ពេលវេលាមកឆ្អិនជីវិតតែអញ្ចឹងដល់ចំណុចនេះគឺចាប់ផ្ដើមឲ្យឱកាសខ្លួនឯងឲ្យឱកាសខ្លួនឯងខ្លាំងមែនតើណាអូយាយតើសើកងទី2គឺអស្ចារ្យខ្លាំងត្រង់ហើយចៅគឺមនុស្សបត់បែនណាចូលសង្គមណាក៏ចោះចូលអាថ្នាក់ណាក៏ចោះដែរលំដាប់មកក៏បានដែរអត់បញ្ហាហ្វាគុំបានហ្វាគុំរីរីចូលចុះគ្រប់ទីកន្លែងអាមនុស្សចូលស្ទឹងតាមបត់ចូលស្រុកតាមទេសឆ្លាតប៉កែហ្គោតចាអត់ខ្វល់រឿងគេបានចូលចិត្តខ្វល់រឿងខ្លួនឯងបាត់តលិចបាត់តកើតបាត់តជើងបាត់តដបងធ្វើម៉េចឲ្យខ្លួនឯងបានអចាអត់ខ្ចោះលក្ខណៈអញ្ចឹងណាចូលចិត្តអឺភាពស្ងប់សុខស្ងប់ស្ងាត់អត់ចូលចិត្តកន្លែងថាអូឈូឆអ៊ូអអូខេអឺកអីអត់ទេបើថាជិះមិនរួចត្រូវទៅទៅទៅបើថាជិះរួចនៅតែឯងចូលចិត្តគិតអ្វីដែលជាបន្ថែមចំណេះដឹងបន្ថែមឲ្យខ្លួនឯងក្នុងយុគ9ហ្នឹងកងទី2ដូចពេលលក្ខណៈបន្ថែមចំណេះដឹងថ្មីថ្មីខ្លួនឯងចូលចិត្តចិត្តមើល YouTube ចូលចិត្តមើលអ្វីថ្មីថ្មីខ្លួនឯងយល់ដឹងបន្ថែមរហូតណាចាប៉ុន្តែគាត់ថាអើឆ្លាតហើយចេះយកយាយធ្វើយាយស្ដាប់យាយជាគ្រឹះផ្សេងផ្សេងបាយទៅឆ្លាតកងទី2ឆ្លាតខ្លាំងមែនទែនឆ្លាតក្នុងការពង្រីកសមត្ថភាពខ្លួនឯងឆ្លាតក្នុងការពង្រឹងសមត្ថភាពខ្លួនឯងហើយក្នុងការជួយខ្លួនឯងមិនថាអឺជួយខ្លួនឯងបែកបែកខាងរាសីឬបែកខាងធម្មពលចិត្តវិញ្ញាណអីគេគឺជួយខ្លួនឯងបានខ្លាំងមែនតើណាចាហើយរូបភាពមួយនេះគេតំណាងឲ្យគេថាភាពប្រែប្រួលនៃអារម្មណ៍ខ្លះខ្លះដោយពេលពេលខ្លះអារម្មណ៍របស់ចៅគុណត្រង់ខ្លួនឯងបាននៅលើរឿងដែលស្មុគស្មាញចាពេលស្មុគស្មាញខ្លាំងមែនតើ ធុញណាធុញសូម្បីតែខ្លួនឯងណាចាចៅអើយអាណាមិនធុញមេស្មុកស្មាញខ្លាំងចាពេលខ្លះធុញណាធុញខ្លួនឯងអ្នកដតីថាធុញលែងនិយាយព្រោះពេលយើងធុញដតីយើងកិច្ចណាតែបើយើងធុញខ្លួនឯងចាឯងកិច្ចតាណាចាអញ្ចឹងអារម្មណ៍ដែលអាសាធុញខ្លួនឯងអាសា stress ហ่ะបើយើងនិយាយភាសាសពេតដូចថា stress មួយទឹកអំបិលចេញកំចាត់ធម្មពលខ្មៅធម្មពលខ្មៅចង់តោងទៀមណាចាអញ្ចឹងដល់ទៅចាប់ផ្ដើមធុញខ្លួនឯងហើយមួយទឹកអំបិលលើករិស័យពាក់ខ្សែដៃពាក់ខ្សែកអីស្រូបធម្មពលខ្មៅចេញក្នុងខ្លួនទៅឬក៏ពាក់ខ្សែដៃទៅអាថាការកំចាត់ធម្មពលអវិជ្ជមានក្នុងខ្លួនចៅដឹងយាយឯចៅក្នុងមួយខែបើយាយត្រង់ពេលខ្លះខែខ្លះយាយស្មុកស្មាញយាយធុញឯងធ្វើស្មុកស្មាញរឿងអីពេលខ្លះចៅច្រើនគាត់មានទុកឆាត់មកយាយច្រើនយាយប្រៀបដូចមនុស្សដែលកំពុងតែចម្លងពួកគាត់ហើយពេលដែលយាយអានសារយាយស្ដាប់យាយអីហ្នឹងដូចយាយ copy paste មកខួរក្បាលយាយហ្នឹងហើយបើថាអត់កើតអញថ្ងៃនេះមើលប្រហែលអាទិត្យហ្នឹងមើលចៅកើតទុកច្រើនមែនតើអញមួយទឹកអំបិលសិនកើតជួនកាលខែខ្លះយាយមួយ4ដងមួយទឹកអំបិលមួយទឹកដងមួយទឹកម្ដងមិនមួយខែពីរដងមួយខែម្ដងអីដូចឯងអត់ទេណាពេលខ្លះយាយមើលរឿងរបស់ចៅគាត់ថាអានសារឬក៏ស្ដាប់សារចៅនីមួយៗប្រៀបដូចនឹង copy paste មកក្បាលយាយចឹងចែនេះឃើញថាពេលខ្លះដែលយើងមើលខ្លាំងយាយចូលចិត្តវិញ្ញាណយាយចូលទៅក្នុងសាច់រឿងរបស់ចៅប្រៀបដូចនឹងយាយតួរបស់ចៅចឹងពេលខ្លះយាយយាយមើលអីមួយមួយយាយគឺដូចជាតួមួយនៅក្នុងរឿងរបស់ចៅចឹងអញហត់ពេលខ្លះស្ដាប់រឿងចៅហើយអូយហត់ណាស់ហត់ចិត្តហត់កាយហត់វិញ្ញាណពេលខ្លះចូលទៅចំរឿងចៅខ្លះអញអានសារនឹងឲ្យមើលគាត់ហើយយាយទៅជាមានអារម្មណ៍ថាឈឺចាប់បើចៅខ្លះប្តីធ្វើបាបហើយយាយឈឺចាប់បេះដូងអើយអញពេលខ្លះចូលតួមិនទេបែអញងូតទឹកអំបិលចេញអត់បានតែមិនរឿងអញតែរឿងចៅប៉ុន្តែយាយកំពុងតែ copy paste ចឹងហើយដែលយាយកំចាត់សភាវៈមិនល្អឬក៏ធម្មពលមិនល្អតាមការរយៈដែលយាយមើលឬក៏អានសារឬក៏ស្ដាប់សាររបស់ចៅហើយគឺយាយកំចាត់ដោយធម្មពលអវិជ្ជមានគឺអំបិលហើយម្លាយនោះងូតព្រលឹមឡើងស្រឡះខ្លួនចេះចាដល់20នាទីក្រោយសក់ស្ងួតអង្គុយឡាយធ្វើមិនដឹងចឹងចឹងមកឆ្ងល់យាយមកយាយក៏មិនសូវឃើញញាក់ញ័រគ្រុនញាក់គ្រុនញ័ររត់ទៅបាយយាយថ្ងៃណាក៏លះថ្ងៃណាក៏លះដែរបើថាយាយឈឺខ្លាំងខ្យល់កខ្យល់ចិត្តងាប់មកអញដេកផ្តែផ្តែអាហ្នឹងយាយឡាយទេចាបើថាចៅ chat មកយាយមកអញឆ្លើយខ្សែខ្សែក្នុង chat ហ្នឹងយាយឃើញយាយឡាយចឹងលះលះណាជាមួយយាយបិទឡាយយាយអញ chat ទៅមើលអញឆ្លើយម្លាតចេញវិញពេលពងឡាយហ្នឹងធម្មពលចក្រវាលកំពុងតែបញ្ជូនឲ្យយាយមើលធ្លុះធ្លាយចក្រវាលហ្នឹងហើយតែពេលបិទឡាយទេអស់កម្លាំងលេងដូចដាក់សរោម3ផ្លង់តើមានកម្លាំងវិញហងពេលខ្លះគឺបែបហ្នឹងប៉ុន្តែយាយត្រូវតែប្រងមកក្រោកមកពូវិជាទូនាទីរបស់យាយវាជាការងាររបស់យាយវាជាគោលដៅរបស់យាយគោលដៅយាយគឺយាយជួយតម្រង់ចិត្តឲ្យចៅជួយតម្រង់ផ្លូវចៅជួយបើកបញ្ញាឲ្យចៅជួយបំភ្លឺចិត្តចៅទាំងអស់គ្នាឲ្យវាភ្លឺស្វាងការគិតរបស់យើងពេលខ្លះយើងគិតអត់យល់បានយាយជួយប្រាប់បានយាយណែនាំហើយបានយាយបង្ហាញនៅថ្លឹកថារតអស់ហ្នឹងវាជាការបង្ហាញផ្លូវទិសដៅដូចត្រីវិស័យចឹងគេថាមានទិសដៅសម្រាប់ខ្លួនឯងណាមកយើងអត់ដោយសោះនឹងមិនម៉ែងឹតបីទិសអញ្ចឹងណាចាត្រូវម៉ាច់ហ្មងលោកយាយចៅចៅហើយសម្រាប់នៃអនាគតនេះអនាគតណាកាណាគោលដៅចៅខ្លះធ្លាប់មានផ្ទះសម្បែងឲ្យបាត់បង់វិញណាធ្លាប់មានផ្ទះសម្បែងឲ្យបាត់បង់វិញអាចមិនបើយាយចាំចៅខ្លះធ្លាប់សារអនាគតឲ្យបែកបាក់វិញចាខ្លះធ្លាប់មានផ្ទះឲ្យបាត់បង់វិញលក់វិញលក់ដូរវិញដោះដូរវិញចាខ្លះធ្លាប់ភ្លើងឆេះឡាវខ្លះធ្លាប់និយាយទៅធ្លាប់មានផ្ទះមានតម្លៃហើយរលារលត់វិញបាត់បង់វិញចឹងអានេះវាជាអតីតកាលតែជាអនាគតរបស់ចៅចៅនឹងទៅយកអ្វីដែលចៅចង់បានមកវិញដដែលទេនេះគេថាផ្ទះនេះក្តីសុបិននិងក្តីប្រាថ្នារបស់ចៅតែចៅត្រូវប្រឹងព្រោះលេខ12តំណាងឲ្យផ្កាយលេខ3តំណាងឲ្យភាពហត់នឿយចៅប្រឹងចាគឺយើងកុំរស់នៅក្នុងការអោបវិបត្តិវិបត្តិវាជាអតីតកាលទេអញ្ចឹងយើងត្រូវប្រឹងចាប្រឹងត្រូវយកគោលដៅរបស់យើងអ្វីអ្វីដែលបាត់បង់វាបាត់បង់ទៅវាហួសហើយវាអត់មានត្រឡប់ក្រោយវិញបានទេប៉ុន្តែអ្វីដែលយើងត្រូវយកមកវិញបានគឺគោលដៅគឺកំណត់ទៅយកការងារមុខរបររកស៊ីសកម្មភាពអីផ្សេងៗយើងទៅយកយើងទៅធ្វើយើងទៅខំព្រោះអីយើងដឹងថាកងទី2យើងជឿជាក់ថាមនុស្សដែលបាត់បែនបានមនុស្សដែលផ្លាស់ប្ដូរគំនិតខ្លួនឯងបានលឿនអញ្ចឹងយើងជឿថាចៅបាត់បែនខ្លួនឯងឲ្យល្អណាចាឲ្យល្អហើយនេះគេថាសញ្ញានៃភាពវិជ្ជមាននៃការគិតអ្នកទាំងអស់គ្នាគឺជាមនុស្សរបស់ព្រះរបស់ទេវតារបស់ចក្រវាលអ្នកទាំងអស់គ្នាគិតវិជ្ជមានអ្នកទាំងអស់គ្នាជាការនាំផ្លូវគេថាមានកាយពលឺមានចិត្តវិញ្ញាណពលឺអ្នកទាំងអស់គ្នាកំពុងបាក់ចិត្តមានអ្វីម្យ៉ាងនាំអ្នកទាំងអស់គ្នាឲ្យគិតអីផ្លាស់ប្ដូរការគិតភ្លាមកំពុងគិតរឿងលំបាកមានអ្វីម្យ៉ាងក៏ត្រាក់មកឲ្យអ្នកទាំងអស់គិតទៅចេះវិញល្អជាងចឹងណាគេឲ្យយើងគិតទៅរកផ្លូវខុសហេចឹងទាំងអស់នេះគឺជាមនុស្សចិត្តវិញ្ញាណហ្នឹងគេថាចិត្តជាមនុស្សរបស់ព្រះឬក៏ទេវតានៃចក្រវាលគេបង្ហាញផ្លូវយើងដឹកនាំផ្លូវចិត្តរបស់យើងទាំងកាយទាំងវិញ្ញាណណាចឹងទាំងអស់នេះបើកុំភ័យកុំព្រួយចៅគឺជាមនុស្សដែលវិជ្ជមានខ្លាំងសម្រាប់ចិត្តវិញ្ញាណសម្រាប់ការគិតសម្រាប់ការផ្លាស់ប្ដូរទិសដៅនៃជីវិតរបស់អ្នកទាំងអស់គ្នាបើយើងធ្លាប់លំបាកហើយយើងមិនទៅរស់នៅក្នុងអតីតកាលទេទេយើងរស់នៅក្នុងបច្ចុប្បន្នហើយទៅយកអនាគតដែលល្អចឹងសម្រាប់កងទី2យាយសូមបញ្ចប់ប៉ុណ្ណឹងអស់ហើយចា។